ពេលខ្លះទួននីតិវច្រើនពេកគេឲ្យធ្វើអានេះធ្វើហោះគេថែមនុស្សមួយទៀតយកទៀតហោះទួននីតិទៀតយកទៀតហោះទួននីតិទៀតយកទៀតយកឲ្យតោះងប់យកទាំងអស់ឥឡូវលោកលោកចង់វិញតាមប្រសក់ដែរណាព្រះអង្គណាអើចង់ខ្លាចនិគុណនិគុណមកសុំទោសឲ្យនិយាយគ្នាឯងតិចនិគុណនិគុណនឹងរាជាគណៈអញ្ចេះក៏យកមន្ត្រីសង្ឃចេះក៏យកបានអត់ដឹងធ្វើអីបើយកឲ្យយកខ្ញុំកណាព្រះអង្គនិយាយត្រង់ទៅទេសបុណ្យមួយបុណ្យប្រសពគណៈអានតំណែងចង់ពីសភៅនឹងជាអានឹងជាស្មើអត់និយាយនឹងជាស្អីហើយនឹងជាចុះច្រើនម៉េះលោកអើយលោកតែមួយសោះម្លឹងហើយមនុស្សយើងប្រសក់ហ្នឹងដូចគ្នាណាបើគេឲ្យហើយឲ្យអានេះទៀតឲ្យអានោះទៀតឲ្យទៀតយកទៀតអត់មានប្រកែកតែអត់ទេសមត្ថភាពខ្ញុំយកមិនបានទេខ្ញុំធ្វើបានត្រឹមអនុប្រធានអាចទៅប្រធានអត់ទេឲ្យប្រធានយកប្រធានលើហ្នឹងមែនទេញ៉ែនោមឲ្យយកចេះដឹងប៉ុន្តែចង់ហ្មងហ្នឹងគេហៅលោកភៈញាតិញោមដែលឮលោកទេសរឿងប្របាទមន្ធាតុហ៎ព្រះបរមពុទ្ធសាសន៍យើងមន្ធាតុស្ដេចចម្ពូទ្វីបហ្នឹងលោកគ្រប់គ្រងទាំងអស់មកផែនដីហ្នឹងស្ដេចចាប្របាទមន្ធាតុអត់ឆ្អែតទេញោមមកផែនដីនេះដូចវុំស្កប់ស្កល់គិតឡើងតតាវតឹងលោមមើលតដល់តាវតឹងមើលគិតអាឋានតាវតឹងដូចតំណងដែរបើសុំប្រអិនចែកអំណាចម្នាក់ពាក់កដាលវាល្អគ្រប់គ្រងនៅផែនដីផងគ្រប់គ្រងនៅតាវតឹងពាក់កដាលមួយប្រអិនផងឃើញទេញោមប្រអិនចែកឲ្យពាក់កដាលចែកចុះចែកឡើងវាឆ្កិលហ៎អេបើសិនតែវាយប្រអិនចោលយកទាំងអស់វាល្អឃើញទេញាតិញោមទីបំផុតវាអស់បុណ្យណាស់ប្របាទមន្តាទុធ្លាក់មកផែនដីបានផ្ដាំតាសេចក្ដីចង់បានបោះសត្វលោកគ្មានទីបញ្ចប់ឡើយឃើញទេញាតិញោមញាតិញោមស្កប់ទេអត់ស្កប់ទេកាលពីមុនស្មាននិយាយពីកាលពីមុនចាប់ដៃគ្នាជាប្ដីប្រពន្ធអើយតើបានផ្ទះថ្មមួយនៅហ្នឹងគឺតើបានហើយសុខហើយអូគេប្រាប់គេសន្យាថាសុខហើយដល់បានផ្ទះថ្មមួយគិតថាដល់បានអានៅម្ពិញមួយទៀតនោះសុខហើយតែប៉ុណ្្នឹងបានណាអូដេកចាំមកជួចឲ្យសៀមរៀបទៅសៀមរៀបទៀតឥឡូវឲ្យកំពុងសំយកកំពុងសំទៀតឥឡូវមែនទេញ៉ែញោមណាគ្មានសេចក្តីសុខឡើយគ្មានកលែងណាដែលថាស្កប់ញោមដោយសុខហ្មងណាអត់ទេបើឲ្យទាំងអស់យកទាំងអស់ហេសួយឲ្យកម្ពុជាទាំងមូលដីញោមញោមយកទាំងអស់ព្រោះធ្វើប្លង់រឹងឲ្យញោមហ្មងអើឥឡូវបកគលកម្ពុជាមួយទាំងមូលជូនទៅកម្មសិទ្ធិយាយប្រុញហ្នឹងសុំទោសដឹងយាយប្រុញណាឧទាហរណ៍ទេណានេះអូយាយប្រុញអូយាយយាយមនុស្សមកកោកឯងមកចំឯក្បែរខ្លួនយាយអាយយាយហើយឧទាហរណ៍សោះមកចំយាយប្រុញក្បែរនេះសំអីចឹងយាយយាយប្រញស្រុកយៈមកខ្ញុំណាទីហោសំទោសទីហោគេដាក់ថាប្លង់ដីប្រទេសកម្ពុជាទាំងមូលនេះត្រូវប្រគូនជូលជូនយាយប្រញជាម្ចាស់កម្មសិទ្ធិដាក់ប្លង់រឹងទៀតហេសូយោទៀតណា
យោហើយញោមយោអីមែនយាយប្រុញនេះមិនយកបិណ្ឌយាយប្រុញអាស្មារតីហោហ្នឹងយោយោហើយយាយប្រុញយោកម្ពុជាទាំងមូលអីហើយឧទាហរណ៍ឥឡូវកម្ពុជាប៉ុណ្ណឹងដូចទូចណាសុំឲ្យប្រទេសថៃទាំងមូលឲ្យទៅយាយប្រុញនេះយោទៀតអញ្ចឹងលោភៈមិនស្កប់ឡើយណាញាតិញោមណាមិនស្កប់ទេអញ្ចឹងសុំឲ្យយើងឲ្យស្កប់យើងគឺយើងឈប់ចង់ហ្មងដល់រាប់ណាយើងឈប់ចង់ដល់រាប់នោះលោភៈស្កប់ហើយណាញោមណាញាតិញោមស្កល់ពាក្យឈប់ចង់ហ៎បើនៅចង់អត់ទីបញ្ចប់តែបើឈប់ចង់គឺចប់ចប់ហើយតែឈប់ចង់មិនចប់ឥឡូវបងចង់ទេតែឈប់ចង់អេវ៉ាំងឥឡូវឥឡូវញោមតែឈប់ចង់ឥឡូវអើគិតតែប៉ុណ្ណឹងចោះឈប់ចង់ហើយកាលណាយើងឈប់ចង់ស្មើនឹងយើងចប់ហើយឆ្អែតហើយមែនទេញាតិញោមតែបើដរាបណានៅចង់តណ្ហានៅតែប្រើយើងរហូតអត់ចប់ទេមែនទេញាតិញោមណាដូចញោមឥឡូវចូលវត្តអញ្ចឹងញោមថាឈប់ចង់កម្មវុនចិត្តតែចង់នេះចង់នោះចង់បាននេះចង់បាននោះដល់គិតថាបានក៏វាប៉ុណ្ណឹងអាមិនបានក៏ប៉ុណ្ណឹងឥឡូវឈប់ចង់ហើយរកវត្តរកវាបានឆ្អែតហ្នឹងណាញោមណាហើយបើថានៅចង់ទៀតមានខ្វះអីយាយខ្លះចាស់ជាងហ្នឹងទៀតនោះចង់មកកោកមកចង់បានអត់ចេះចប់មកកោកហ្នឹងមែនទេញោមហ្នឹងយាយបើតាតានោះចង់មកកោកទៀតណូនិយាយខ្សឹបខ្សឹបមកកុំឲ្យតាតាឮអាបានមួយនោះឆ្លៀតមានមកពីណាមួយទៀតហើយយកបកែម៉េះស្ងាត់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 សើកូនធំបាត់អញមកពីណាបងប្អូនហែងនឹងកូនរាប់អានគ្នាទៅកូនបកែលួងកូនអាហ្នឹងប្អូនហែងតាកូនតាជួនអាថ្មអញ្ចឹងឯងយំនឹងតាជួននិយាយដើមតាបើតាស្លាប់បាត់ហើយបើអញ្ចឹងបើនៅតែបើឲ្យចង់នៅតែចង់តែបើឈប់ចង់ឆ្អែតហើយអញ្ចឹងត្រូវចាំបើចង់គឺដូចចិញ្ចឹមចោលបង្កើតភ័យណាញាតិញោមណាចេញអត់ផុតពីផ្ទះទេភ័យរហូតដឹងមិនទេមុំលោកនេះទេចប់ទៅវិញទេអាណាលួចស្អីអស់ផ្ទះណាមុនចេញទៅផ្ទះដឹងចាក់សោជាក្រាន់នៅទេបិតែសួរចៅអញមើលជាក្រានមកមានចាក់សោតិចកែចូលស៊ីសាច់គោនឹងអស់ទៅហើយញោមអាហ្នឹងនៅចង់នៅភ័យរហូតដូចចិញ្ចឹមចៅនាំមកយើងភ័យយ៉ាងណាញាតិនោះខ្លាចរហូតចេញពីផ្ទះផុតនៅលើផ្ទះមិញនឹងចាក់សោទូណោះបែទៅមិនស្អាតទៀតយីចាក់ហើយស្មាមិនតាន់ចាក់ចុះទៅវិញយីចុះកវលព្រឹកមិញដោះពីកុជាតិជាមកដឹងយកទុកឲ្យណាហូអត់ឃើញនៅតិជាអញត្រឡប់ទៅមិនសាទៀតនៅទុកទឹកសោះយកទុកចេញមកវិញទៀតអញបាត់ទូរស័ព្ទនៅណាទូរស័ព្ទអញនៅណាទៅមិនសាទៀតគាត់ថាចេញឲ្យចូលអស់ចង់10ដងអាហ្នឹងមកវាចង់ពេកអញយងណាចឹងដូចអញ្ចឹមអាហ្នឹងដូចយើងអញ្ចឹមចោលដើម្បីឲ្យយើងភ័យរហូតមែនទេញ៉ែនអូនចឹងបើឈប់ចង់ចប់ធំណឹងមែនទេញ៉ែនអូនណាទី2តោសៈមិញលោកព្រះតោសៈតោសៈនេះខឹងតោសៈនេះនាំសัตว์ឲ្យទៅកើតប្រែតណាញោមណាខឹងហើយបើនិយាយពីខឹងវិញ
បើខឹងមិនស្រួលអន្តរាយអស់ហើយណាព្រោះវាជារឹសស្វាលើកមិញថាម៉េចរឹសគល់របស់អកុសលលោភៈតោសៈមោហៈមែនទេយល់ទេតោសៈជារឹសរបស់អកុសលសំសិលសំសិលខឹងមិនតិចអលីសល់អស់នេះខ្ញុំបានប្រយ័ត្នប្រយ័ត្នមែនតើខ្ញុំញោមសិល3ញោមសិល5អីទាំងឡាយកុំសិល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 លេងកាន់តែឆ្មាស៊ីត្រីអាំង3ឆ្មាឲ្យតងប់ញោមណាក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលក្រោកពីដំណេកយប់មេញសបិនភ្លេចចាក់កតុយលេខអាឡៃតាដេកតុយលេខចាញ់ខ្សែក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលអ្នកខលកុំក្បែរត្រីឡើងច្រើនណាស់នៅតាមភ្លឺស្រែខ្ញុំមិនហ៊ានក្បែរក៏ប្រើគេចឹងបានថាពេលខ្លះតោសៈនេះញោមញោមចំណាំមើលអញ្ចេះអានេះនេះឲ្យញោមសង្កេតមើលចិត្តញោមណាពេលដែលយើងខឹងឈ្លោះគ្នាយើងអាចបានឃើញខុសត្រូវទាំងអស់ជឿហ៎ញាតញោមត្រូវគប់គប់មកមែនត្រូវគប់គប់មកទូរស័ព្ទគាត់ចឹងណាឲ្យតែខឹងហិចគប់បែកខ្ទេចឡើងគប់ខ្ទេចឡើងតើមានប្តីប្រពន្ធខ្លះច្រើនណាស់ញោមឲ្យតែឆ្លោះវាយមនុស្សបានទៅវាយស្ទុបម៉ូតូបែកខ្ទេចហើយម៉ូតូអត់ដឹងរឿងអីផងកាលពីមុនណាជំនាន់មុនស្មាឃើញចឹងបែកខ្ទេចហើយជាពិសេសអាពេលឆ្លោះគ្នាទួខ្ទេចទួអត់មានឆ្លោះអីយើងផងហើយអាណិតបំផុតតែឆ្កែអាពេលម្ចាស់ឆ្លោះគ្នាចេះតែព្រុសញោមដែលឃើញស្មាឃើញនៅស្រុកថ្មចឹងអាម្ចាស់ពងចជេគ្នានេះពងព្រុសវោះវោះវាមកឆ្លោះជាមួយដែរដល់តែពេលម្ចាស់វាខឹងរឿងថាឯងឆ្លោះនេះឆ្កែព្រុសវាខឹងទំទាត់ឆ្កែស្រែកពេញតែផ្ទះទៀតចឹងថាអាណិតឆ្កែវិញណាតាមពិតទៅបើវាចេះនិយាយវាឆ្ងល់វាមកមិនវាឆ្លោះប្តីវាប្រពន្ធវាមកទាត់អញអត់មានឆ្លោះជាមួយបងឯងក៏ជួយស្ដាច់ឲ្យហឹកហាក់សោះចុះតោសាក់នេះមិនបានទេណាញោមណាលើហើយញោមអញ្ចឹងបានថាពេលខ្លះប្តីនិងប្រពន្ធបើឆ្លោះហើយកុំប្រឹងស្រាយទៀតញោមត្រូវប្រអន់សិនចុះនេះបំណងល្អពីលោកកដាជួយប្រាប់ចុះសុកចិត្តទ្រាំហើយដើរចេញបន្តិចសិនថយក្រោយបន្តិចសិនបើនៅតែខ្លាំងទៅខ្លាំងមកគឺដឹងតែខ្ទេចអីមួយហើយញោមចំណាំមើលយើងវាជន់យើងហ្មងណាឃើញខ្លាចគេជន់ទេញោមអូប៉ិនញោមញោមដំនេះអត់ចេះជេរទេដំដំនោះអូអោះតោះហើយអញ្ចឹងបើញោមកាន់តែខ្លាំងដាក់ទៅដាក់មកសួរចំណែងអីមើលញាតញោមចំណែងអីកើតអកុសលធម៌ពេញខ្លួនមែនទេញាតញោមអារម្មណ៍មួម៉ៅពេញខ្លួនបាត់បន់អស់លេងអញ្ចឹងបានអ្នកខ្លះដល់ឋានៈជេរខឹងខ្លាំងជេរដល់ម៉ែខ្លួនឯងភ្លេចមើលគុណធម៌ណាញាតញោមណាជេរហើពេលខ្លះដល់ខឹងខ្លាំងលែងស្គាល់លោកបណ្ដោយແລະស្គាល់លោកបណ្ដាតើអញ្ចឹងបានថាថ្មផ្ដាំហើយកូនសិស្សកូនអីទាំងអស់ចេញពីវត្តប្រាសាទនាងខ្មៅទៅបើថាទៅបិណ្ឌណាជួបប្ដីប្រពន្ធឆ្លោះនេះរូតទៅមុខទៀតកុំនៅហ្នឹងកុំមកចង់បានមីមកកញ្ចប់លុយ1000ហ្នឹងតើរូតទៅផ្ទះហ្នឹងធ្លាប់ដាក់ក៏ដោយគាត់ឲ្យរូតទៅដែរកុំនៅទៀតហឺហឺអាម៉េចមែនណា
មិនតាមិនតាលើទេសម័យព្រះគង់នៅក៏មានចឹងដែរណាឆ្លោះគ្នាឆ្លោះគ្នាមកដល់លោកមកបិណ្ឌកូនលោកហ្នឹងហ្មងសម័យព្រះមានប៉ុន្តែអត់ទេចាំមើលទេថ្ងៃក្រោយចាំមើលស្អែកអីក៏លោកមកទេម្ដុំនេះនឹកឃើញរឿងហ្នឹងទេហ្មងណាញោមណាតែពេលខ្លះតោស័កទប់បានទប់សិនណាណាញោមណាថយមកក្រោយសិនហើយបើយល់ល្អប្តីប្រពន្ធបើតាប្រពន្ធពងច្រេះច្រេះញិតញិតទៅហើយថយមកគិតសិនមកកុំតទៀតពោះស្រីស្រីខ្លះតែចឹងមិននិយាយនេះនិយាយខ្លះឲ្យសុំទោសអាប្តីស្ងាត់ទៅធ្វើឯងនឹងទៅដូចបានចិត្តនោះគេមិនមត់គេមិនមត់ឯងនោះតែប្រប៉េះរហូតហ្មងណែម៉ែវាស្ងាត់ទៅហេអត់ទេកុំឲ្យអាមនុស្សប្រុសនោះបខូចគេអត់មានមត់ផងហ្នឹងណាញ៉ែតញ៉ែតញ៉ែតដល់នោះធំបានមកកំភ្លៀងស្ងាត់ឈឹងអត់ទ្រាំសិនទៅបើគេស្ងាត់ហើយនឹងយើងក៏មិនស្ងាត់យកលេខ1អីមិនផ្លែតហ្នឹងដល់ត្រូវមកកំភ្លៀងចាំថាស្ងាត់ឈឹងអាហ្នឹងដល់ដល់ស្នាគេធំបានហ្នឹងតោស័កណាញោមណាមិនមែនគ្រប់តរក្នុងការវាយទេតែបើសិនជាយើងកុំតតទាំងអស់គ្នាស្ងាត់ទៅចប់ហើយហើយបើថយមកកន្លះម៉ោងហើយបានមកជួបគ្នាវិញក៏ឆ្លោះអត់សូវខ្លាំងងុំដូចតែពេលពងក្តៅហ្នឹងដែរមែនទេញាតិញោមហ្នឹងហើយធំសិនទៅហើយបើថានៅទៀតតោស័កហ្នឹងវាទៅជាប្រើហិង្សាខុសច្បាប់ជាប់ពន្ធនាគារអីផ្សេងផ្សេងឬក៏ឆ្លោះគ្នាអីផ្សេងផ្សេងទៅជាបញ្ហាគឺហ្នឹងហើយឬកុលអកុសលហើយណាញោមណាចឹងបានថាតោស័កនេះខ្លាំងកម្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីទោសដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទៅបានខន្តីឲ្យគេខឹងចុះកុំខឹងគេអីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបរោះអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសូនទៅពៀនទៅទៅដល់អីទៅដល់ខន្តីជាស្ពានចិនដើរសាធុមួយទៀតទៅតើមួយទៀតទៅបានហើយប៉ុណ្ណឹងបានហើយស្ដាប់លោកទេទៀតតោស័កនេះអញ្ចឹងណាញោមណាតោស័កនេះកំឡុងវាខ្លាំងអញ្ចឹងញាតិញោមហើយបើຕົកឲ្យវែងគ្មានអ្វីខ្លាំងដូចឃើញទេញោមត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវកាត់វាឲ្យពេលដែលចាប់ដើមឆាវអត់ធ្មត់សិនសង្កត់ចិត្តសិនណាញោមណាបើមិនអញ្ចឹងទេមិនបានព្រោះវាជារឹសរបស់អកុសលហើយតោស័កច្រើនណាស់ដែលនាំសត្វទៅនរកណាញាតិញោមញាតិញោមមានដែលលឺរឿងមួយដែលសេដ្ឋីម្នាក់ចេញពីកលស្ដាច់ចុះហើយมันមានបរោះម្នាក់ដេកទទូកណាត់នៅក្បែរផ្លូវចូលក្រុងអូរឿងណាំងនោះដែលលឺហ៎រឿងណាំងនោះអត់ទេអញអត់មានទេនេះឡើងនិយាយតិចតិចចុះដល់ពេលហើយគាត់លាន់មាត់អីចុះបរោះនេះជើងប្រឡាក់អសិតតែផុកឲ្យថ្មហ្នឹងមិនតាន់ដេកអើមិនតាន់ភ្ញាក់ទៀតម៉ោងឯងទៅជួកွာស្ដាច់ឯងត្រឡប់មកវិញសង្ស័យមនុស្សនេះដើរយប់មកមិនស្រួលហ่ะនិយាយអញ្ចឹងនិយាយឲ្យដើរទៅមកអត់មានចង់គំនុំខឹងអីទេតាមពិតគាត់និយាយអញ្ចឹងនេះបើកអាកណាត់ក្របមុខមកក៏ដែរអីចង់ឌីលអញមនុស្សខូចមកសុថៃហ្នឹងចាំមើលសុថៃឯងចាំមើលឌីលយើងនេះអាក្រក់គេអត់មានចង់គំនុំទេតែឯងនេះហើយបើវាសំគេថាមែនគេដល់សេដ្ឋីនោះថ្មហ្នឹងគេចេញពីគាត់ស្ដាច់ហើយហ្នឹងហើយឯងនេះថ្មហ្នឹងពេកអត់មិនតាន់ភ្ញាក់បងណាហើយជឿសេដ្ឋីមែនគ្នាថាអញ្ចឹងសង្ស័យអ្នកដើរយប់ទេហីមិនថ្មហ្នឹងមិនតាន់
មិនតាន់ភ្ញាក់ផងគេអត់មានចောင်းគំនុំគេមិនស្អប់ទេគេគ្រាន់តែលន់មាត់អញ្ចឹងប៉ុន្តែនេះជាមេរៀនដៃញោមញោមឃើញមនុស្សអញ្ចឹងកំលន់មាត់អញ្ចឹងអីខូចអីខូចដល់ប្រឡាក់ជើងប្រឡាក់ដេកអីងើបដេកទៅរឿងគេដើរផុតហ្មងបាទសទ្ធិនេះគាត់លំមាត់ដែរចាប់បើសើបដឹងសើបហ្មងសើបសទ្ធិហ្នឹងនៅឯណានៅឯណីទៅដឹងទៅដុតស្រែសទ្ធិអស់7ស្រែឃើញទេញោមដុតខ្ទេចគោសទ្ធិកាត់ជើងគោអស់7ដងទៀតដើម្បីឲ្យសទ្ធិហ្នឹងខំវិញសទ្ធិមិនខំទៅវាយពីងទឹកផ្ទះសទ្ធិអស់7ដងទៀតអត់ខំទៅសើបមើលសទ្ធិស្រឡាញ់ស្អីជាងគេណាសើបមើលក្មួយសទ្ធិប្រាប់ដល់សទ្ធិលោកសទ្ធិគាត់ស្រឡាញ់រាល់ថ្ងៃជាងគេតែគាត់ដែលគាត់កសាងថ្វាយព្រះនៅវត្តអោះអាចាំមើលអញទៅដុតគាត់នឹងចោលអស់តែប៉ុណ្្នឹងសោះឯងនេះតោសាក់តខឹងខឹងដល់គាត់ព្រះទៀតយើងគិតមើលញាតិញោមមើលញាតិញោមហើយសំអីញាតិញោមមែនទេញោមណោះទៅដុតព្រះមុនបិណ្ឌបាតដុតគាត់ព្រះឆេះខ្ទេចបរិស័ទផ្អើលហ្មងឆេះគាត់ព្រះផ្អើលផ្អើលប្រាប់ទៅប្រាប់សុថៃម្ចាស់គាត់សុថៃមកដល់ចាំមិនព្រមភ័យបែរទៅជាសើចសบายហ្មងអីចាស់ណាណាក៏ចិត្តបានម្ល៉េះថាចង់ធ្វើកត់ថ្មីឲ្យព្រះរត់តែពេលវេលាធ្វើមិនបានឥឡូវបានបុតធ្វើថ្មីឲ្យព្រះអង្គហ្មងទៅជាអវិញឲ្យខំមួយគេពិបាកចិត្តបែរទៅជាគេមិនពិបាកគេទៅជាអចោលកាន់តែខឹងបណ្ដោយថ្ងៃនេះយល់ទេគេខឹងគេមិនខឹងអ្នកដែលពិបាកជាងគេគឺយើងហើយមែនទេយល់ទេយល់ទេចឹងត្រូវចាំណាជេរគេមិនខឹងអ្នកពិបាកយើងហើយនិយាយដើមគេមិនឈឺអ្នកដែលពិបាកអ្នកនិយាយដើមនឹងហើយណាញោមណាអឧទាហរណ៍បើចង់ពាក្យបុរាណថាម៉េចគេថាបើបៀមផុកទៅព្រោះគេយើងណាយប្រឡាក់ផុកមុនគេនោះមិនយ៉ាងហ្នឹងញោមខំយកមាត់ទៅបៀមផុកទៅហើយណាមែនទេញោមណានេះសទ្ធិអធ្វើកត់ថ្មីសាងគាត់ថ្មីគាត់អគាត់មិនដឹងថាត្រូវធ្វើម៉េចបើសុំព្រះវាយចោលដូចមិនសមឥឡូវបានតែចោលគេលួចដុតឯអរមកធ្វើថ្មីធ្វើថ្មីវេថ្វាយព្រះអង្គថ្ងៃឆ្លងហ្នឹងប្រកាសចែកបុណ្យហ្មងចោលទៅចិត្តអាចខូចហ្នឹងទៅចិត្តចាំមើលឲ្យតែនិយាយថាអញដុតហ្នឹងចាក់ងាប់ហ្នឹងហ្មងចាំដល់ពេលគាត់ឡើងជូនបុណ្យគាត់ថាអរគុណណាបងប្អូនទាំងឡាយខ្ញុំបានសាងសង់គាត់បាយព្រះអង្គប្រកាន់តកត់នេះថ្មីហើយជាពិសេសខ្ញុំសូមជូនបុណ្យធំធំដល់អ្នកដែលលួចដុតកត់មុនណោះបើកុំតមានគាត់នឹងទេកុំអីខ្ញុំអត់បានធ្វើកត់ទេមកជូនបុណ្យម្ដងទេខ្ញុំជូនបុណ្យតគាត់នឹងច្រើនជាងគេហ្មងហើយនៅក្បែរណាខ្ញុំនៅក្បែរណាកាន់ក្បិតតប្រងចាក់ដល់លឺគេថាជូនបុណ្យជាងគេជ្រុះក្បិតហ្មងខ្ញុំលុតជង្គង់ខ្ញុំនឹងហើយអ្នកដុតនឹងខ្ញុំនឹងហើយអើលោកសេដ្ឋីហើយបើប្រឹងម្លឹងខំធ្វើបាបម្លឹងសទ្ធិឯងមកជូនបងខ្ញុំខ្លាំងជាងគេជ្រុះក្បិតហ្មងញោមសុំទោសសទ្ធិហ្មងហើយសុំទៅបម្រើផ្ទះសទ្ធិតែទេអត់ទទួលទេអានាងអើយថ្ងៃមុនចេញពីវាំងសោះថាតែប្រមាថគុំឯងដុតខ្ទេចដុតខ្ទីរំរំនៅមើលឯងលន់មាត់ខឹងខ្លះជេរខ្លះអីខ្លាំងងាប់ឯងបណ្ដោយអត់ទេអត់យកទេអាហ្នឹងចឹងណាតោសៈក្រោយមកស្លាប់ទៅទៅនរករហូតណាញោមណាតោសៈណាទៅដុតគាត់ព្រះណូគាត់មានតខំអីឯងនឹងមកខំគាត់តាដុតខ្ទេចតោសៈទៅនរកនោះរឿងហ្នឹងមានតមុខទៀតប្រចាំថ្ងៃក្រោយចង់បញ្ជាក់ថាតោសៈអញ្ចឹងលើឯងញោម
មួយទៀតមោហៈវង្វេងណាអាវង្វេងហ្នឹងចឹងដែរណាវង្វេងវង្វាន់ហ្នឹងចឹងដែរណាញោមណាហ្នឹងវេងបែបថាអីហ្នឹងវាអត់ងាយទៅណាណាវេងតាមស្រួលតាខ្ញុំងាយងប់ទេតាមពូចប៉ែតផ្លាយណោះអាហ្នឹងក៏គេហៅថាមោហៈដែរណាវេងឮអីញោមព្រោះអនិច្ចតាមិនទៀងទេអត់មានមកសិតតែតាមពូចអត់មានណារស់តាមពូចមួយទេណាញោមណាឮអីញោមនិយាយទួតតាទួតពីមុនសិកៅសិប៉ែតផ្លាយឥឡូវអត់ទេតែជាង20ក៏មានងប់ដែរណាញោមណា3ក៏មាន4ក៏មានអត់មានតាមពូចទេហើយមួយទៀតអាវង្វេងមួយទៀតវង្វេងមិនស្គាល់នៅអនិច្ចតាធរភាពមិនទៀងឃើញទេញាតិញោមអនត្តតាធរភាពមិនមែនរបស់ខ្លួនទុក្ខតាធរភាពជាទុក្ខវង្វេងអត់ដឹងថានឹងជាស្អីគិតថានេះកូនអញគិតថានេះទ្រព្យអញដូចនន្ទយៈសិទ្ធិអញ្ចឹងណាកូនអញមានទ្រព្យអញមានអញតែប៉ុណ្ណឹងគ្រប់ហើយបើអញមានទុក្ខក៏កូនអញជួយបើអញលំបាកក៏មានទ្រព្យអញអានឹងហៅវង្វេងឮឯងញោមមោហៈនឹងណាវង្វេងហើយវង្វេងមានច្រើនទៀតណាចង់បញ្ជាក់ប្រាប់ញោមថា3នេះជាឫសគល់របស់អកុសលឬឯងញោមអញ្ចឹងបើចិញ្ចឹម3នេះគឺដូចចិញ្ចឹមចោលឲ្យភ័យរាល់ថ្ងៃអញ្ចឹងណាញោមណារបន្ទោទានឃើញទេភ័យរហូតភ័យមួយភ័យខ្លាចបាត់បង់របស់ជាទីស្រឡាញ់ភ័យមួយទៀតខ្លាចងាប់ទៅបានអាណាមើលទ្រព្យសម្បត្តិភ័យមួយទៀតភ័យខ្លាចខ្លាចត្រង់ថាធ្វើបន់ទៅគេមិនសរសើរឯងតែឯងធ្វើបន់ល្អភ័យមួយទៀតចាស់ហើយអត់ព្រមហោសិលទៀតភ័យរហូតមកនិយាយថាភ័យរហូតឲ្យតែមានលោភៈទោសៈនិងមោហៈលើឯងញាតិញោមដូច្នេះពាក្យហ្នឹងថាចិញ្ចឹមសត្វឆ្កែកងចោររអាចិញ្ចឹមសត្វឆ្មាក្រាន់បង្ការកណ្ដោចិញ្ចឹមលោភៈទោសៈនិងមោហៈដូចចិញ្ចឹមចោរឲ្យកើតភ័យសូមអនុមោទនាទេប៉ុណ្ណឹងបើនៅចង់ទៀតអត់បានទេពោះខូចពងកអញ្ចឹងវាឈប់ចង់គឺវាចប់ប្រម៉ងណាញោមណាបើការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលឺលោះខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនៈសម្មត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងចាស់ដូចផ្លែឈើ4ប្រភេទចាស់ថ្នោតចាស់ស្វាយចាស់ហើយទៀតចាស់ថ្នោតចាស់ស្វាយចាស់អាណូចាស់ក្រូចឆ្មាតែមានចាស់4ហ្នឹងទៀតខ្ញុំនឹងធ្វើម៉េចបើសិនចាស់ហើយទេធរចាស់នោះមកតើចាស់ថ្នោតគឺផ្អែមតាំងពីនៅខ្ចីមកទឹកថ្នោតផ្អែមទេផ្អែមចុះសាច់ថ្នោតផ្អែមហើយអាថ្នោតខ្ចីខ្ចីហ្នឹងកាប់ទៅវាមានអាសាច់តិចតិចហ្នឹងអូឆ្ងាញ់ណាស់ហើយយើងហត់ទឹកវាបន្តិចផ្អែមមែនទេញោមដល់ពេលថ្នោតនឹងទុំផ្អែមទេផ្អែមណែហូបអាសាច់ថ្នោតអស់ហើយបោះផ្លែវាចោលក្នុងព្រៃមួយសន្ទុះមួយខែអីក្រោយមកវាចាក់ឫសទៅក្នុងទៀត
យើងយកវាមកកាប់កពីងនឹងទៀតផ្អែមទៀតមែនទេញោមអញ្ចឹងបើនិយាយពីចាស់ថ្នោតចាស់ហ្នឹងចាស់ល្អហ្មងញោមចាស់ល្អពីក្មេងក៏ទៅល្អកដាលមនុស្សក៏ទៅល្អនៅឯចុងបញ្ចប់ហ្នឹងរឹតទៅល្អទៅទៀតហ្នឹងចាស់ថ្នោតបើចាស់ថ្នោតហ្នឹងចាស់ល្អអញ្ចឹងហ្មងណាស់ញោមណាស់អញ្ចឹងមកផ្អែមទៅវិញផ្អែមមកដោយបុណ្យទៅវិញដោយបុណ្យបើដែលពុទ្ធសាសនាព្រះអង្គឲ្យឈ្មោះថាមកភ្លឺត្រឡប់ទៅវិញក៏ភ្លឺដែរហ្នឹងហៅតែចាស់ថ្នោតតាពីក្មេងស្កលបុណ្យស្កលទានស្កលតបោកស្កលទួលពាក់កដាលមនុស្សក៏ស្កលបុណ្យស្កលទានស្កលតបោកស្កលទួលចាស់ទៅក៏កាន់តែមានទានមានសិលមានបុណ្យគុណទោសអាក្រក់ល្អគឺស្គាល់ទាំងអស់ហើយរក្សាយកតែម្ដងអានឹងហៅតែចាស់ចាស់ថ្នោតណាស់ញោមណាចាស់ថ្នោតហ្នឹងចាស់ហ្នឹងតើចាស់មួយទៀតហៅតែចាស់ស្វាយចាស់ស្វាយចាស់ដូចផ្លែស្វាយបើនៅពីខ្ចីវារៀងជូគួសំប៉ុន្តែជូនោះមិនមែនជូប្រើបង្កើតទេណាជូបើជូឆ្ងាញ់ជូបុកអំបិលទៅម៉ត់នឹងគ្មានសល់ហ្នឹងបើអាហ្នឹងចាស់ចាស់បែបស្វាយហ្នឹងពីនៅក្មេងខូចដិតប៉ុន្តែខូចទទួលយកបានណាញោមណាទទួលយកបានមិនខូចដល់ថ្នាក់សង្គមលែងរាប់រកឯងដោយកាលយើងមិនតាន់ចូលវត្តវាមស្គាល់មិនតាន់ស្គាល់សិលស្គាល់ទៀនមិនតាន់រកពុទ្ធសាសនាត្រូវខ្វះក្តាមខ្វះក្តាមត្រូវខ្វះអង្កែបខ្វះអង្កែបត្រូវកាត់ក្បាលអង្កែបកាត់ក្បាលអង្កែបត្រូវលីងកពឹសលីងកពឹសមកត្រូវកាងគោះអង្គងគោះយកមកແມ່ນແຫຼະຍັງດັ່ງຈາດແດ່ບໍ່ກໍວ່າຈູບໍ່ກໍວ່າຖ້າເນື້ອຕຕួលຢູ່ບ້ານແມ່ນແຫຼະຍົ້ມນາຍັງຍົ້ມແມ່ນແມ່ນນາແມ່ນເດົາລະເປສວາຍນັ້ນຈາດອັນນັ້ນບໍ່ສູ່ຈູໃຫ້ປານຈັບດາມຮຽງຊງັງຕິງຕິດໃຫ້ຍົ້ມນາសើជួបលះតិចហើយស្វាយនឹងរៀងចាស់ហើយចឹងសំដៅលើពាក់កដាលមនុស្សដល់ទៅពេលពាក់កដាលមនុស្សរៀងជ្រេបន្តិចជ្រេបន្តិចកុំនិយាយជ្រេបជ្រេបន្តិចគួសំចាប់ផ្ដើមលះបង់ខ្លះរឿងមិនល្អដូចជារឿងលេងប៊ីអីក៏លះបង់ខ្លះធ្លាប់ចេះរឿងជេរស្ដីប្រមាថមាក់ងាយរឿងនៅជាមួយនឹងអំពើអាក្រក់ហ្នឹងលះបង់ខ្លះនឹងចាប់ដើមប៉ែមប្រដៅប្រដៅហើយញោមណារួចទៅពិចាស់នឹងទៅដល់ទៅពេលវាទុំទៀតកាន់តែប៉ែមទៅប៉ែមទៅណាញោមណាប៉ែមទៅប៉ែមទៅ
ចឹងអារឿងកាលមុនណាក៏ដូចណាដែរតាមអាត្មាគិតណាញោមណាហើយក្រៃលោកគេសម័យក្រោយនេះនៅពេញដឹងតខ្វាក្តាមឯណាប៉ុន្តែសម័យមុននៅយើងដំភ័យសនេះក៏មិនមែនក្រុងដែរមែនទេញោមអឺស្រែអីនៅតែមានអង្កែបមានត្រីមានអីមកកោកដូចគ្នាជំនាន់ញោមតើតែក្រែងលោសម័យគេតមុខគេឈប់គេរាប់សាម្ដងម្ដងប៉ុន្តែបើនិយាយពីមនុស្សបែបយើងបែបញោមពីមុនប្រកាសដែរជីវភាពផងចិញ្ចឹមកូនផងប្របាក់រកអីហូបផងមិនអញ្ចឹងឯងញោមប្របាក់ខ្សត់គ្រប់ដូចតែញោមអាត្មាញាតិញោមនៅស្រុកអាត្មាដូចតែគ្នាហ្នឹងណាញោមណាបើមិនធ្វើអញ្ចឹងតើបានអីហូបដូចឆ្នាំ8ជាងចេញពីជំនាន់តាពលពតមកបើយើងមិនធ្វើអញ្ចឹងតើអីហូបអមានខ្លះរត់ទាំងត្រីយត់ទៅលក់អ្នកខ្លះរត់ទាំងកែបយត់ទៅលក់អ្នកខ្លះដូងកគេអ្នកខ្លះយត់ត្រីយត់ទៅដូរជាមួយបាយអង្គមានមកសពមានមកគ្រប់តែដល់ពេលរួចតពីដឹងក្តីមករៀងជ្រេបន្តិចលះបងម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចគៀកមែនទែនទៅទុំហើយទុំហើយផ្អែមយ៉ាងไงផ្អែមឥឡូវដល់ពេលទុំចាប់ដើមសិល5សិល8បុណ្យទានមិនសូវខានទេមែនទេញាតិអង្គអញ្ចឹងពីមុនរៀងជូមែនប៉ុន្តែមិនមែនជូដល់ស្នាក់ហូបកើតទេណាតែឥឡូវចាប់ផ្ដើមបោះចោលហើយរត់មករកកន្លែងដែលសាងកុសលសម្រាប់ខ្លួនឯងឃើញទេញាតិអង្គចាស់មួយទៀតគេហៅចាស់អាណុងមែនអាណុងទេចាស់ណរណុងតែអាណុងអាណុងអានឹងធម្មតាឯងស្គាល់ហើយមែនទេញោមអាណុងនេះកាលដែលនៅខ្ចីស្លទៅបានឆាក៏បានអីក៏បានហើយតែដល់អាណុងចាស់ដូចឆាលែងកើតទេហេឆាលែងកើតទេហេលែងណាលែងហើយដល់ទុកអាណុងនឹងកាន់តែទុំទៀតចប់ហ្មងរុញទៅខាងដោះឆ្នាំងវិញមែនទេញោមបើមនុស្សចាស់ដូចអាណុងពីក្មេងគ្រាន់បើកាលនៅមិនទាន់មានប្តីមានប្រពន្ធអីដូចគួសមវត្តវាបុណ្យទានតបោកទួលស្គាល់គួសមស្រាប់តែមានប្តីមានប្រពន្ធដូចយ៉ាប់ទៅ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 យ៉ាប់យ៉ាប់យ៉ាប់ដល់ដោះឆ្នាំងនោះហើយនេះខ្ញុំតឹងពឹងទៅតឹងទៅតឹងទៅពីក្មេងគួសមនៅកន្លោះនៅកំមដូចគិតម៉ែគិតឪឲ្យគួសមម៉ែមានគុណឪមានគុណដូចគិតមើលដូចតំណងម៉ែមានគុណឪមានគុណនិយាយពីថាស្នោះអើយស្នោះម៉ែអើយកុំធ្វើការធ្ងន់កូនតែឲ្យស៊ីចិញ្ចឹមបើប្រាក់ខែមកបើថា150ឲ្យម៉ែអស់100ទុកតែ50ក៏បានប្រាក់ខែ200ឲ្យម៉ែដល់150ទុកតែ50ស្រាប់ដល់ការប្រពន្ធនេះតែមិនរៀលអត់
បើដល់មានប្តីហើយតម្រៀលអត់ហេងសោយអាហ្នឹងហេងសោយឯណាហេងសោយម៉ែមានលុយឯខ្ចី200,000សិនមកម៉ែតលហ្មងខ្ញុំតលទៅដោះគោកូននឹងហ្មងបើប្រាក់ខែមិនទាន់បើមកវោបងនាគាគេអស់លេងតលហ្មងខ្ចីម៉ែអស់ពីខ្ចីម៉ែអស់អានេះអស់អានោះអស់នេះអស់នោះយ៉ាប់ទៅយ៉ាប់ទៅយកតងន់ថែមឲ្យម៉ែថែមទៀតកាន់តែធ្ងន់ទៅធ្ងន់ទៅរឿងណាក៏ម៉ែឪពិបាកចិត្តរឿងណាក៏ម៉ែឪពិបាកចិត្តហ្នឹងអស់ឆាក៏មិនកើតស្លក៏មិនកើតអស់ហើយឯនេះញោមអស់ឆាក៏មិនកើតស្លក៏មិនកើតហើយបើយកទៅដោះឆ្នាំកាលមុនចេះដោះបានឥឡូវគេលែងដោះអាហ្នឹងហើយគេលែងដោះអាហ្នឹងគេមានអាអាចដែកដោះឆ្នាំរបស់គេមែនទេញោមចាប់បាត់សង្ឃឹមលែងបានឃើញទេនឹងបើប៉ះប្រភេទមនុស្សដោយអនុកចប់ហើយយើងពីក្មេងគួរសមដល់ទៅពេលចាស់មានប្តីមានប្រពន្ធមានកូនរៀងខ្លួនរកទីពឹងសង្ឃឹមមិនបានហេងសួយសង្ឃឹមបានឆ្លោះឯងទៀតណាឆ្លោះទៀតណាមកពីម៉ែឯងហ្នឹងហើយបាទខ្ញុំបុកលណាបតោមកពីឲ្យឯងហ្នឹងហើយបាទខ្ញុំបុកលណាបតោដោយសារតែប៉ះប្រភេទមនុស្សដូចផ្លែអនុងហ្នឹងណាខ្ញុំណាញាតិញោមអើយយល់យល់ចឹងបានន័យថាបើសិនជាមនុស្សដូចផ្លែនៅនងនេះពីក្មេងគួរសមហើយណាខ្ញុំណាតែត្រាំតិចទៅតែដល់ហួសពីហ្នឹងវេទនាទៀតហើយហើយមនុស្សចាស់ចឹងហ្នឹងណាកាលពីមុនគួរសមតែដល់ទៅពេលចាស់ទៅកាន់តែយ៉ាប់ទៅចាស់ទៅកាន់តែយ៉ាប់ទៅនឹងឆ្លប់លើកូនកូនគេឆាតសួរទេគេថាម៉ែកាលមិនទាន់ចូលសិលដូចស្លូតគួសមដល់ចាំងចូលសិល5ដូចខុសផ្លៃដាច់ហ្មងដឹងថាទៅសុំសិលប៉ះសិលអីដែរនេះគុណដូចប្របាក់និយាយគ្នាហ្មងនឹងសិលប៉ះសិលអនុមហ្នឹងញោមណាណាសិលសិលហ្នឹងហ៎បើចឹងត្រមណាស់ញោមណាស់ត្រមកំកាច់ពេកនេះចាស់ទី3គឺចាស់ផ្លែឈើទី3ចាស់ផ្លែអនុកហ្នឹងហ្មងទី4ចាស់ក្រូចឆ្មាក្រូចឆ្មានៅខ្ចីជូរល្មមទេមិនសូវជាជូរខ្លាំងអីប៉ុន្មានទេញោមមែនទេញោមដល់ឡក្រូចឆ្មានឹងកាន់តែទុំកាន់តែជូរកាន់តែទុំកាន់តែជូរណៃចាស់ប្រភេទក្រូចឆ្មាហ្នឹងណាកាលនៅពីក្មេងខូចល្មមឯងត្រឹមតែលួចមន់គេធម្មតាទេតែដល់ចាស់ហ៊ានដល់លួចទូមាសហ៎កាលនៅពីក្មេងគ្រាន់តែធ្វើបាបម៉ែឪឯងឯងតែដល់ចាស់ទៅធ្វើបាបដល់សង្គមទាំងមូលហ៎ហ្នឹងហើយអានឹងយ៉ាប់ត្រង់ហ្នឹងហើយញោមមែនទេញោមអញ្ចឹងបើចាស់ប្រហែលក្រូចឆ្មានេះអានឹងពិបាកហើយ
ណាញោមណាកាន់តែចាស់កាន់តែយ៉ាប់មានខ្លះចាស់យ៉ាប់មែនណាញោមណាប៉ិននេះសុំទោសមិនមែននិយាយចាស់នៅនេះទេបើអាត្មានិយាយចាស់គេខ្លះគេចាស់យ៉ាប់មែនណាញោមចាស់ចាស់ងោច្រើចាស់គេផ្គប់ចិត្តមិនត្រូវដាក់បាយឲ្យហូបដល់ស្លអណ្ដាតយើងវាមិនដូចមុនគេស្លល្មមរបស់គេគេថាតាំងពីចាស់មកពងអត់អញហ្នឹងមកស្លកំអោចប្រៃមកបន្តិចដល់ថ្ងៃក្រោយគេដាក់អំបិលទៅវាជ្រុលស្លស៊ីប្រៃនោះប្រៃចង់ឲ្យអញងាប់ប្រមោះហ៎ណាអត់សូវត្រូវម៉ាណែអាហ្នឹងក៏បន្ទោសសម្លោះគេខ្ញុំបន្ទោសអណ្ដាតយើងមកខុសពីមុនណាខ្ញុំណាទទួលរស់មិនសូវបានលើហើយខ្ញុំចឹងពេលខ្លះចាស់ក្រូចឆ្មាកាន់តែចាស់កាន់តែបបាក់និយាយគ្នាមកហើយតាមស្រួលហ្នឹងយើងទៅជេរឆ្កែជេរឆ្មាជេរមន់ទេប៉ុន្តែលើកដាក់ខ្លួនអាហ្នឹងជេរអញប៉ុន្តែមិនជេរអញបើជេរឌឺហ្មងអីណាបកកែណាកែលើកដាក់ក៏កាពីនៅវាក្មេងមិនសូវបកកែទេដល់តែចាស់គិតអឺគិតគិតច្រើនពេកណោះញោមហ្នឹងហើយគិតច្រើនពេកដល់គិតចុះគិតឡើងអាគេនិយាយនេះក៏ដាក់ខ្លួនអាគេនិយាយនោះក៏ដាក់ខ្លួនអាគេថាអានេះក៏យកដាក់ខ្លួនអាគេថាអានោះក៏យកដាក់ខ្លួនតែអញ្ចឹងទៅញោមដូចជាអត់មានសេចក្តីសុខទេមែនទេញោមណាមែនទេញោមអត់មានសេចក្តីសុខណាមួយវាឈឺផងណាមួយគេធ្វើមិនត្រូវចិត្តផងណាមួយសិលក៏អត់ស្ងប់ហើយអត់ល្អទៀតសុំពិភពល្ងាចដាច់ខ្ទេចទៀតសិលអត់សូវល្អទៀតយ៉ាប់ហើយចាស់គ្រូឆ្មាណាញោមណាណាញោមណាចឹងនេះស្មាតាចាស់ប្រភេទផ្លែឈើ4មុខចាស់ថ្នោតចាស់ស្វាយចាស់អនុងហើយនឹងចាស់គ្រូឆ្មាហើយស្រឡាញ់មួយណាយកចាស់មួយហ្នឹងទៅលើញោមឯងញោមយកចាស់មួយណាហ្នឹងបើយកចាស់ថ្លោតក៏យកទៅបើចង់ទៅឯងចង់ចាស់គ្រូឆ្មាយកទៅណារឿងញោមឥឡូវវិលមកចាស់យើងមិញឯងចាស់ទុំឯងអញ្ចឹងពាក្យតែចាស់ទុំគឺនៅដល់តែទុំជ្រុះហ្មងតើអាហ្នឹងរបៀបធម្មជាតិចាស់ទុំទី2ចាស់ចុះញ៉ែនោមអីចាស់ចុះតើចាស់ចុះពាក្យថាចាស់ចុះនេះគឺចាស់ហើយចុះបាត់អស់ចុះអស់មែនទេចុះអស់តោសៈចុះអស់លោភៈចុះអស់ក្រេវក្រោធចុះអស់ការអអន់សពុនចិត្តអានឹងហៅថាចាស់ចុះតើចាស់ហើយចុះហើយចុះអស់ហើយទី2ទី3ចាស់ឡើងចាស់ឡើងឡើងដោយកុសលឃើញទេញ៉ែនោចាស់ចុះចុះអស់បាបចាស់ចុះចុះអស់លោភៈចាស់ចុះចុះអស់តោសៈចាស់ចុះចុះអស់មេនះចាស់ចុះចុះអស់ឈ្នាននេះចណែនឯទី3ចាស់ឡើងចាស់ឡើងគឺឡើងដោយកុសលធម៌ឮហើយញោមមិនមែន
មែនដូចស្គរឆៃយ៉ាំគេថាចាស់ឡើងព្រើលឡើងចាស់ឡើងព្រើលឡើងឯណាមែនទេណាចាស់នេះចាស់ឡើងតែឡើងដោយគុណធម៌ឡើងដោយសិលឡើងដោយទានឡើងដោយភាវនាហ្នឹងឯងចាស់ឡើងញោមតើចឹងញោមត្រូវចាំថាតើអាត្មាឯងគួរនឹងចាស់ឡើងឬក៏របៀបចាស់គ្រូឆ្មាចឹងគួរតែចាស់ឡើងពេលខ្លះរឿងខ្លះអាត្មាដឹងមនុស្សម្នាក់ម្នាក់រឿងកង្វល់ក្នុងចិត្តមិនមែនតិចទេច្រើនណាស់ណាញោមណាតម្រាំមកអង្គុយស្ដាប់លោកទេសនេះតម្រាំមកបាត់ជើងលើកដៃប្រណមនេះមិនមែនរឿងតិចទេក្នុងចិត្តនោះពិបាកណាស់ហត់នឿយណាស់វេទនាណាស់មែនមែនញោមច្រើនណាស់ពិបាកណាស់ប៉ុន្តែបើយើងនៅទ្រាំជាមួយនឹងពិបាកនឹងមិនព្រមស្វែងរកកុសលមួយដើម្បីទៅជំនួសភាពលំបាករបស់ញាតិញោមនៅតែទ្រាំតែពិបាកណាស់វេទនាណាស់ខូចចិត្តណាស់អន់ចិត្តណាស់ឆេវឆាវណាស់វាអត់មានបានអីមកវិញណាញោមណាតិចទៀតដល់ពាក់ទុំទុំជ្រុះមកហើយបើនៅដល់ទុំជ្រុះអស្អីក៏អត់ហើយនៅជាមួយនឹងសេចក្តីຕົកម្លឹងញោមគិតយ៉ាងម៉េចមែនទេញោមប្រភេទរបស់ចិត្តយើងចិត្តខ្លាំងបើសិនជាចិត្តនឹងខឹងហើយរកអីຕົកបានទេបាទរកអីຕົកអត់បានអញ្ចឹងបានពេលខ្លះសោកចិត្តហ៊ានដាច់សិលព្រោះអីព្រោះអារឿងតោសៈຕົកអត់បានហ្នឹងណាញោមពេលខ្លះសោកចិត្តដាច់ចិត្តធ្វើទៅដល់ចោលធ្វើអីមកអំពីអាការលោភៈដែលទុកមិនបានហ្នឹងណាញោមពេលខ្លះសុខចិត្តច្រណែនសុខចិត្តគុំគួនគេមកវិញអីមកពីអាចិត្តខ្លួនឯងហ្នឹងដែលលោភលន់ដែលឈ្នៀតនេះគេហ្នឹងណាហើយយើងនៅរស់នៅត្រាំជាមួយរឿងហ្នឹងទៀតបន្តទៅទៀតឬយ៉ាងម៉េចគឺល្មមឡើងកុសលធម៌ដើម្បីជំនួសឲ្យចិត្តមួយហ្នឹងក្រាបចុះទៅវិញមែនទេញោមដូចទឹកមកធុងចិត្តដែលខឹងដែលក្រោតដែលឈ្នាននេះដែលអអន់សុពន្ធចិត្តប្រៀបដូចទឹកពេញមកធុងហ្នឹងអញ្ចឹងញោមប៉ុន្តែមួយថ្ងៃញោមយកដុំគ្រោះតែមួយដុំទេយកទៅទម្លាក់ចូលទៅក្នុងទឹកពេញមកធុងហ្នឹងតើទឹកធុងហ្នឹងវាមានប្រែប្រួលខ្លះទេដាក់មកគ្រោះទៅប្រែបន្តិចមែនទេញោមអញ្ចឹងអាចិត្តដែលណែនដោយតោសៈណែនដោយលោភៈណែនដោយការអន់ចិត្តណែនដោយការខឹងណែនដោយការសពប់សពូនចិត្តស្អីស្អីសពគ្រប់ហ្នឹងដាក់ព្រះធម៌ទៅមកដុំសិនបើអត់ធអីមិនឃើញដាក់មេតាចិត្តមួយសិនណាញោមណានឹងដូចដុំគ្រោះម្ដុំដាក់ធ្លាក់ផ្លុំចាប់ដើមទឹករៀងប្រែប្រួលបន្តិចហ៎មែនទេញោមស្អែកដាក់ម្ដុំទៀតទឹកប្រែប្រួលបន្តិចទៀតជាប់បើដុំគ្រោះនឹងដាក់ដល់ពេញធុងទឹកវាទៅណាអស់ទឹកនឹងវាហៀវិហាខ្ទៀតទឹកនឹងចេញពីធំអញ្ចឹង
សរបញ្ជាក់ថាបើញោមមិនយកធម៌មកដាក់ទេញោមនៅតែក្រាស់ជាមួយនឹងអកុសលកម្មនឹងរហូតណាស់ញោមណាស់នៅរហូតអើបើមិនជំរះគឺនៅជាប់រហូតមែនទេញោមអញ្ចឹងធ្វើម៉េចឲ្យចាស់តែចាស់ឡើងគឺសិលមិនតាន់សាកសាកសិលនឹងមួយទៅញោមបើសិលនឹងយ៉ាប់ណាស់សួរគេទៅមើលសិល5នោះបើយ៉ាប់មិនខ្លះខ្ញុំលើគេថាសុំសិលពិបាកណាស់ណាវាអត់មានយ៉ាប់អីគ្រាន់តែសមាធិនេះបកាច់តូបនឹងទេអត់មានទេមែនទេញោមហើយការសុំសិលក៏មិនមែនដើម្បីបង្អួតអ្នកណាទេហើយការសុំសិលក៏មិនដែលហោះទៅដល់ឋានសួគ៌ទេការសុំសិលយកសិលមកដើម្បីអប់រំជំរះចិត្តខ្លួនយើងម្នាក់ឯងហ្នឹងតាញោមមែនទេយាយនោះអើដើម្បីយកមកអញ្ចឹងតាដើម្បីឲ្យកាយហ្នឹងវារៀងកុំសាហាវពេកដើម្បីឲ្យវាចាមាត់ហ្នឹងកុំលោយពេកដើម្បីឲ្យចិត្តហ្នឹងកុំកោងកាយពេកយកមកឲ្យចេះអប់រំកាយវាចាហើយចិត្តហ្នឹងតើមិនមែនយកមកអប់រំអាចារ្យមករកយកមកអប់រំយាយជីណាមែនទេញោមអប់រំខ្លួនឯងតើតើហើយដល់ពេលបានអានឹងមកជាប់ខ្លួនឯងណាគឺប្រកបណាស់អកុសលកម្មទាំងឡាយនឹងស្រាលបន្តិចនៅពេលដែលយើងទាញយកកុសលយកមកដាក់ខ្លួនមែនទេញោមតើមើលដូចប្រសងអញ្ចឹងញោមមើលប្រសងបើសិនតែមិនបួសស្មាខូចណាស់តិចណាស់មែនតាញោមណាខូចតិចណាស់តែដល់ពេលពាក់ស្វងជាពតទទួលយកនៅសិលមានវិន័យមានពុទ្ធសាសនាមានការអប់រំទៅកាយធ្លាប់តែភ្លើតភ្លើតបែរទៅជាសគុតសគមដើមមិនហ៊ានបោះជំហានខ្លាំងពេកទេកុំឲ្យគេថាឯងនឹងលោកមិនត្រឹមត្រូវនិយាយមិនហ៊ាននិយាយចំអេះចំអាស់ទេដែលពីប្រសក់ធ្លាប់និយាយចំអេះចំអាស់សាប់មកលើតចម្រើនពោញោមអាត្មាចម្រើនពោបមែនទេញោមឃើញទេហើយណាអ្នកកែលោកហ្នឹងគឺសិលហ្នឹងអ្នកកែលោកហ្នឹងហ្មងមិនញោមមកកែអាត្មាទេណាមែនទេមិនមកកែអាត្មាទេសិលហើយនឹងគុណធម៌នឹងត្រូវមកកែមនុស្សនឹងដល់ខ្លួនឯងតែម្ដងហើយដូចញោមមកសុំសិល5ណ៎ណាអ្នកកែញោមកូនញោមមែនទេញោមនឹងបើញោមមិនកែទេសុំពីព្រឹកថ្ងៃត្រង់ដាច់អស់នឹងហើយរួចពីថ្ងៃត្រង់ល្ងាចទៅសុំទៀតដាច់កដាលយប់ដាច់ទៅរហូតនឹងបើញោមមិនកែខ្លួនឯងទេមែនទេញោមអញ្ចឹងណ៎ណាអ្នកកែយើងអ្នកកែខ្លួនយើងយើងអ្នកកែហើយបើយើងមិនយកសិលគឺសេចក្តីល្អមកដាក់ក្នុងខ្លួនហ្នឹងទេសេចក្តីល្អណាសិលហ្នឹងណាសេចក្តីល្អបើមិនយកអំពើល្អមកដាក់ខ្លួនហ្នឹងទេអំពើអាក្រក់ថែមទៅថែមទៅថែមទៅរហូតនឹងខុសហើយពីគ្រូឆ្មាហ្នឹងហើយពីក្មេងយ៉ាប់និយាយចាស់កាន់តែយ៉ាប់ចាស់កាន់តែយ៉ាប់អាទៀបដាច់ខ្យល់យ៉ាប់ដល់ងាប់ហ្នឹងមកអង្ឹតទៅវិញមហាអង្ឹតណាស់ញោមណាស់នឹងហេសយមកមនុស្សទៅវិញបែបក្បែរនោះបែរនរុកនោះបើមិនចឹងលឹះនរុកទៀតឃើញណាញោម
អញ្ចឹងអញ្ចឹងមានតែសិលហ្នឹងអ្នកអប់រំយើងខ្លួនឯងហ្នឹងណាញោមណារឿងខ្លះគិតបានតែគិតមិនជោគជ័យមិនបាច់គិតទេស្មាជឿតែចាស់ចេះហើយប្រកែកគិតណាតម្រមសម្រានលក់មិនដឹងម៉ោងប៉ុន្មានគិតអូយគិតមែនទេញោមគិតណា3ម៉ោងហើយមិនតាន់លក់ដល់ហ្នឹងបបាក់រឿងណែបន្តិចទៅបបាក់រឿងអាណោះហើយសួររឿងខ្លួនឯងតើអត់ទេតើរឿងកូនឯងចៅអត់មានបាក់រឿងណាទេដងរឿងណែមិនដងរឿងឡោះហើយគិតហើយសួរតើគិតនឹងវាជោគជ័យហើយញោមវាអត់បានជោគជ័យទេគិតហើយបបាក់ចិត្តចុះបើគិតហើយមិនជោគជ័យគិតហើយបបាក់ចិត្តកុំអាគិតទៅសម្រានទៅហើយធ្វើម៉េចឲ្យវាស្ងាត់កុំឲ្យវាគិតច្រើនភាវនាតិចទៅមែនទេញោមភាវនាទៅហើយបើថាភាវនាមិនបាត់ដាក់ចុចទូរស័ព្ទវាយឈ្មោះជួនកាកដាចាំអាត្មាមកជួយកំដរមែនទេហៅមកភ្លាមមកដល់ផ្លេតលើឲ្យតែមានអ៊ីនធឺណិតឥឡូវនេះមិនទៅស្ទាក់ស្ទើស្ទះឡានដូចមុនណាអើហៅមកមើលកូនម៉ែមិនចេះវាយវាយលោកកាកដាមួយមើលវាយមកដល់ឥឡូវចូលដល់ក្នុងមុំមួយទៀតហើយស្ដាប់ទៅបំបាយគិតទេទៀតទេស្ដាប់ទៅស្ដាប់មានរឿងរ៉ាវច្រើនណាស់ញោមធ្លាប់ស្ដាប់រឿងថ្មទេហ៎ណែរឿងច្រើនណាស្ដាប់តំស្រួលទៅសម័យសម្រានយកសពឃើញលោកទេរឿងព្រះសរីបុត្រនឹងស្រួលនៅមួយព្រះសរីបុត្រនឹងមកយកទៅភ្លឺអាហ្នឹងគេខ្លះអារម្មណ៍នឹងវាគិតច្រើនពេកកុំឲ្យវា stress កុំឲ្យវាមុំម៉ៅកុំឲ្យវាឆេវឆាពេកហៅលោកកាកដាមកបាយជួនកាកដាបាយចេញមកសើចញញដាក់មកអាញឹមមែនដូចកាលស្ដាប់ពុះវត្តសុណាញោមណោះស្ដាប់ពុះវត្តសុចេះសម័យលោកមុខម៉េចវិញណោះមនីបាឡោជួនកកដាណោះគាត់លេង7បទុំបតីមុខអមិនមិនដែរឃើញមុខចេះតាមមើលឥឡូវអត់បាច់ប្របាទេគេវាយប៉ោះចេញផ្លេចឃើញមុខឃើញតែមាត់ឃើញតែចំអុះទៀតមិនចឹងហ៎ញោមឥឡូវដល់គេឃើញយូរយូរគេលេងទៅវត្តអស់ហើយឃើញតាមហ្នឹងអស់ស្អីក៏អត់បាទចឹងនេះបើសិនជាញោមគិតហើយគិតហើយនាំឲ្យញោមពិបាកថែមដកឃ្លៀនបន្តិចឮហ៎ញោមដកឃ្លៀនបន្តិចមានបងស្រីម្នាក់ពីម្សិលមិញឆាតមកសួរឲ្យអាត្មាជួយថាដល់កំណត់ដែរទៅមុខលែងរួចហើយចង់បញ្ចប់ជីវិតហ្មងគាត់ថាចឹងទៅលែងរួចហើយស្ដាប់ដូចគុណផងអីផងនៅតែទៅមិនរួចទេឥឡូវដល់កំណត់ដែរទី1គ្រួសារទី2សេដ្ឋកិច្ចដល់កំណត់ដែរគាត់ថាចង់តែងាប់ឥឡូវមានតែដូចគុណជួយឲ្យយោបល់យ៉ាងម៉េចគួរធ្វើយ៉ាងម៉េចបាទអាត្មានិយាយរឿងប្រហើនដែរតែសួរអញ្ចឹងនិយាយរឿងប្រហើនសួរថាបើញោមសុបាយចិត្តនឹងស្លាប់ទៅតើសុបាយចិត្តនឹងស្លាប់អើកូន2នាក់ហ្នឹងទុកកូននៅហ្នឹងទៅស្លាប់អើទៅរួចទៅរឿងខ្លះយើងអ្នកចង់ឯងញោម
យើងទៅឲ្យគេស្រាយស្រាយមិនរួចទេហើយវាអត់ដែលមានរឿងណាអត់មានហេតុទេវាមានហេតុមកវាមានរឿងបន្តពេលខ្លះយើងវាចេះចូលទៅជ្រុះទៅជ្រុះទៅជ្រុះទៅរកកន្លែងស្រាយអត់ចេះណាញោមហើយដូចចូលឡាងភ្នំមកឃើញរូងភ្នំប៉ុណ្្នឹងចេះចូលជ្រុះទៅជ្រុះទៅជ្រុះទៅដល់កណ្ដាលអូផ្លូវចេញមកវិញវែងបណ្ដោយញោមធ្លាប់ពីក្មេងធ្លាប់ដើរព្រៃវែងហ៎អត់ទេអត់ដែលមានព្រៃដើរស្រុកអាត្មាមានព្រៃគេហៅព្រៃលើនៅខាងកើតវត្តពាំងខ្នាមានព្រៃច្រើនណាស់ម៉ាហ្នឹងអ្នករែកអស់អ្នករើអស់នៅព្រៃហ្នឹងហើយអាឡៃតែចូលជីកតពាំងជីកតពាំងបោយវល់ជីកតពាំងវាច្រើនពេកល្អពេកចេះរូលទៅដល់គុំអាស័យធំធំហោះផ្លូវចេញឡើងឃើញមកវែងមកដល់ឡំមិចបានយើងរកផ្លូវឃើញទេយើងមករើអាស្នាមជើងយើងដើរថ្មីហ៎ឃើញទេយកធម្មតាពេលព្រឹកវាមានទឹកសើមដែលយើងដើរប្រកាសវាខ្ទាតាទឹកសើមហ្នឹងខុសពីប្រដកដីអញ្ចឹងដើរតាមហ្នឹងវិញដើរតាមហ្នឹងវិញរកផ្លូវឃើញចេញវិញយ៉ាងណាមិញចំណងដែលយើងចងខ្លួនឯងសម្លាប់មុខមិនក៏ដោយបត់សទៀសក៏ដោយចងគ្មានណាគេស្ដាយរួចក្រៅពីយើងទេអ្នកចងយើងដឹងចងខ្លួនយើងតាមែនទេញោមឥឡូវដូចផ្ទះញោមនេះផ្ទះឥឡូវសើផ្ទះថ្មអីជាងគេអ្នកធ្វើគេកប់ទៅយកកន្លែងណាគេដឹងទាំងអស់ជាងឥឡូវប្រហែលជាបៃទៅយកឯណាហើយទៅយកទឹកឥឡូវដូចលិចសើមពេញហ្នឹងអស់ហើយបើឲ្យជាងផ្សេងដែលមិនមែនជាងកប់ទៅយកហ្នឹងមកជីកអស់ប្រហែលអស់មកជាផ្ទះគោះកូរោជីកគោះតាមហ្នឹងយកតម្រុំតាមហ្នឹងឃើញអស់ខូចអិតខូចអីអស់មកជាផ្ទះតែដល់ល ਹਾ ហើយជាងដែលគេកប់ទៅយកនឹងមកគេកាន់តែមើលក្បាលយកគេកប់ម្ដុំនេះគេតាមដឹងកន្លែងធ្លាយបាត់ហ្នឹងឃើញអត់ជាងតាមបុរីតាមអីហ្នឹងឃើញណាយកជាងផ្សេងមកវាខុសអាលិចបន្ទប់ទឹកអាលិចបន្ទប់លិចអីដល់តែជាងគេធ្វើគេមកធ្វើតែផ្លែលេងលិចទៅគេដឹងកន្លែងគេអ្នកកប់ទៅយកគេអ្នកតទៅយកគេដឹងយ៉ាងណាមិញញោមពិបាកចិត្តបើញោមអ្នកចង់ខ្លួនឯងញោមប្រកាសជាដឹងថាត្រូវធ្វើម៉េចតែគ្រាន់តែថាវាតឹងទៅវាធ្ងន់ទៅណាចឹងអាត្មាប្រាប់ញោមថាបើពិបាកណាស់វាធ្ងន់ទៅញោមថយមិនតិចសិនមកថយញោមស្គាល់ពាក្យថយហ៎មកក្រោយសិនមកហើយដកទាំងហើមវែងសិនមកទុកនឹងសិនទៅបើវាធ្ងន់ពេកទុកនឹងសិនទៅណាញោមណាហើយបើនៅតែឈ្មុចទៅរហូតតែកន្លែងចងកងប់មកហើយងប់ណ៎ណាអ្នកមើលកូនញោមខំបកើតវាមកគិតអីពីងប់អើងប់នោះធូរចាស់គ្នាទៅតូចទេបានណាមើលវាម៉េចប្រងផ្ញើប្រសាទនេះខ្មៅទៀតអញ្ចឹងចាំតែយកថ្មបាក់វិញញោមមកចាស់ឯងយកប្តីឯងប្រពន្ធឯងតើមានកូនគិតរូតនាំគ្នាងាប់ងាលយកផ្ញើលោកតិចទៀតលោកងាប់ដែរហើយទៅច្រើនពេកវាធ្ងន់ដែរវាងាប់ហើយញោមចាំមកដល់ពេលខ្លះគ្មានរឿងណាដែលដោះស្រាយមិនរួចព្រោះឲ្យយើងអ្នកចောင်းចឹងយើងព្យាយាមសិនថយមិនតិចសិនហើយធ្វើមិនមកកលាក់ម្ដងណាញោមណា
ដៃតែពីរទេមិនអាចធ្វើរឿង100មកក្នុងពេលតែមួយថ្ងៃបានទេមិនអញ្ចឹងឯងញោមវាត្រូវការពេលវេលាដែរណាត្រូវការពេលវេលាដែរឥឡូវយើងមិនបាច់និយាយអីទេតិចយើងពីរបាទអាត្មានិយាយផងញោមនោះនិយាយផងញោមប្រកាសជាមិនដឹងថានិយាយពីអីទេអញ្ចឹងសំបីតែប៉ុណ្្នឹងញោមចែកអត់ឃើញនិយាយចង់ឲ្យតិចមួយស្ដាប់លោកកដាតិចមួយទៀតស្ដាប់គេនិយាយដើមណាគេនោះញោមញោមធ្វើរឿងពីរហ្នឹងក្នុងពេលតែមួយញោមធ្វើអត់បានទេណាអាត្មាធ្លាប់សាហើយអត់បានទេព្រោះអត់ចាំនឹងគេនិយាយរឿងអីផងតែមិនសួរឥឡូវផ្ដោតលើគេនិយាយដើមនេះភ្លេចលោកទេសនឹងនិយាយពីស្អីបាទឥឡូវស្ដាប់លោកទេសនឹងគេនិយាយដើមឯងថាម៉េចមិញណាឃើញទេញោមអញ្ចឹងគេមិនអាចធ្វើការងារម្ដងក្នុងពេលតែមួយអានេះផងអានោះផងអានោះផងអានោះផងអត់អត់ហួសតែតែហើយការងារនោះឈួតហ្មងឈួតលែលើលែលើហ្មងបើច្រើនមុខពេកណាញោមណាអញ្ចឹងរឿងខ្លះមួយជំហានម្ដងមួយជំហានម្ដងដោះម្ដងមួយដោះម្ដងមួយរឿងណាគួដោះសិនទៅរឿងណាដែលដោះមិនទាន់ចេញទុកចោលនឹងសិនទៅហើយកុំហៅអាកន្លែងងាប់ជារឿងល្អបំផុតឯងងាប់ធូរហើយកូនអ្នករស់ណាគិតតែម៉េចជាពាក់លុយគេជុំទឹះដល់ងាប់បាត់តែយើងនេះខំឲ្យលុយស៊ីការគិតម៉េចទៅស៊ីអាចុងការនោះចៃនេះ5000ចៃនោះ10000ចៃនេះ2000ចៃនោះ3000អាឯងនេះមានលុយអត់ព្រមចាយឲ្យគេខ្ចី7000 8000នោះតែ10000នេះខំសំបានឲ្យការគេណាការឲ្យមួយដងប៉ុណ្ណេះឲ្យប៉ុណ្ណោះយើងចេះខំអខំឲ្យគេខ្ចីមានអាណាដឹងចៃចៃងាប់បាត់អាណាទៅទីណាទៀតកូនតូចតូចឯនោះងាប់បាត់មិនចឹងឯងញោមវិភាគមើលចឹងទៅរួចខ្លួនតែឯងមកកន់តែយើងលុយខំរត់ដែរឯងមកខ្ចីគ្នាមកដាក់ចងការមួយគ្នាណាគ្នានេះវេទនីអត់ហ៊ានទិញអីហូបផាឲ្យឯងខ្ចីតែឈឺមិនហ៊ានទៅពេទ្យផងសុខចិត្តកោសខ្យល់មែនទេយំសុខចិត្តកោសខ្យល់មិនសមលុយទៅឲ្យឯងខ្ចីកាស៊ីចុងតិចនោះមានណាកាស៊ីស៊ីណាដឹងតែស្មាខ្ចីតែឯងមួយខ្ចីជុំទឹះចឹងបានវាងប់អានឹងពេលខ្លះវិញអញ្ចឹងវាជ្រៅទៅគ្មានអីប្លោកងាប់អញ្ចឹងព្យាយាមដោះវាឲ្យស្រួលម្ដងមួយណាញោមណានាងបដាចាដែលសារវាធ្ងន់ទៅបានវាឈួតហ្នឹងណាបានទៅជារឿងគាត់ឈួតណាញោមណាមកមើលកូនងាប់ត្បូងក៏ប្តីឯងអានឹកឃើញថាប្តីវាសាច់ដោះតៃងាប់ក៏ងាប់ទីហោទេណាញោមណាសុំទោសនេះមិននិយាយតាមគេនិយាយធូហ្នឹងណាប្តីបើងាប់ប្តីក៏ហ្នឹងមិនពោះចឹកក៏ហ្នឹងនោះហ្នឹងហើយពេលភ្លៀងងាប់ហ្នឹងហើយអញ្ចឹងដល់ប្តីងាប់គិតថាបែបមិនសូវអីបើប្តីងាប់យូរទៅបើគង់យកប្តីទៀតប្តីដែរស្អីមែនទេញោមប្រពន្ធស្លាប់ក៏មិនសូវអីបើជាទូទៅបបប្តីស្លាប់ប្រពន្ធយំខ្លាំងបបប្រពន្ធស្លាប់ប្តីនោះមិនសូវយំហ្មងនេះយំដែរយំនោះក៏ដូចបើថាអត់សូវឃើញហ៎ឃើញតែបើឃើញតិចហ្នឹងនៅស្រុកថ្មាស្រុកញោមឃើញញឹកដែរហ៎ដូចតែគ្នាដែរគាត់មិនសូវយំដល់ខ្លះសួរតែម៉េចបានមិនដូចសំណោះសោះមនុស្សប្រុសគេរឹងមាំមែនណាគេទៅទុនជ្រាយខណៈប្រពន្ធស្លាប់ប៉ុណ្ណឹងក៏ទុនជ្រាយយំបោកមើលមនុស្សស្រីថាត្រូវនឹងប្រុសរឹងមក
ប៉ុន100ថ្ងៃមិនទាន់បានមួយថ្មីចេះអានឹងពេលខ្លះប្តាចាស់ប្តីស្លាប់នៅរឿងល្មមដោយសារការស្រឡាញ់មែនទេញោមអញ្ចឹងនៅអត់តាន់ធ្ងន់ទេកូនមួយស្លាប់ទៀតអាកូនមួយដែលដែរទៅតាមទឹកស្លាប់ហ្នឹងរៀងយ៉ាប់ជាងមុនបន្តិចហើយមុនណាព្រោះអាហ្នឹងជាឈាមរបស់គាត់ណាញោមណាបេះដូងបេះថ្លើមបេះប្រមាត់ឯងផ្ដាល់លើកូនអស់ហើយដល់អាកូននៅលើគោកត្រូវខ្លែងយកមួយទៀតអស់មុនឃើញទេញោមមុនថែមលើថែមថែមលើថែមប៉ុន្តែអត់តន់ឈួតទេណានៅឯណានៅឯនៅឆ្លងបឹងនឹងហើយទៅផ្ទះបានចាប់ទៅដល់ផ្ទះមើលផ្ទះដួលអស់រលិញផ្ទះក៏ដួលអីក៏ដួលអស់រលិញលងរៀបស្មើអីក៏អ្នកស្រុកអ្នកភូមិវាសួរតានាងមករកណាតាមករកលោកសេដ្ឋីផ្ទះនេះតើអត់ទេនាងអើយពីយប់មិញនោះភ្លៀងខ្លាំងខ្យល់ខ្លាំងត្រូវផ្ទះអាលុំមកលើស្លាប់បាត់ហើយម៉ែក៏ស្លាប់ឪក៏ស្លាប់បងក៏ស្លាប់ហ៎ញោមអាហ្នឹងធ្ងន់លើធ្ងន់ណាស់ហ្នឹងចាប់ដើមអស់អាលីងអស់លីងអញ្ចឹងបានថាពេលខ្លះប្តីប្រពន្ធប្រាត់គ្នានៅសល់ម៉ែសល់ឪក្រែងមកយំអោបម៉ែណាញោមណាមិនអញ្ចឹងហ៎ញោមម៉ែអើយកូនខុសហើយម៉ែម៉ែអើយជួយសម្រាលទុកកូនពេលខ្លះមករកម៉ែចាដល់មករកម៉ែអស់ម៉ែទៀតតរកបងចាដល់បងងាប់បាត់ទៀតអស់លីនាងបដាចាចឹងទៅបានឈួតដបងយំដល់រួចពីយំសើចវិញដល់សើចអស់ចិត្តយំទៀតអាហ្នឹងតើសើចដងយំដងសើចអាហ្នឹងគួតមែនទេញោមគួតបានកុំតែបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ពន្យល់ទៅបានមានស្មារតីក្រោយមកបានបោះសម្រាប់ជាព្រះអរហន្តីចូលនៅពៀនបាត់ហើយបានរៀងកំសត់ជាងគេតែចាំមើលថ្ងៃណាទំនេរយ៉ាងទេឲ្យស្ដាប់លោករវល់ទេនៅនេះហើយណាញោមណាអើចាំមើលទំនេរហើយបើមិនអញ្ចឹងដាក់វៃនាងបដាចាទេដោយលោកកាកដាចេញទៀតឡោះសាឡោះនឹងវៃឲ្យចេញនឹងឡោះហ្នឹងអើទេហើយអស់ហើយអញ្ចឹងនេះសរុបមកវិញអាត្មាតើនិយាយពីចាស់ឡើងគឺចាស់ឡើងដោយបុណ្យកុសលតែញោមណាឡើងអំពើល្អគ្រប់យ៉ាងមែនចាស់ឡើងព្រលឡើងចាស់ឡើងព្រលឡើងចាំមើលដល់ខែកឋិនយ៉ាំវៃលឺអញ្ចឹងចាស់ឡើងព្រលឡើងចាស់ឡើងព្រលឡើងថាថាអាចារ្យវត្តហ្មងហ្នឹងទៅយ៉ាំលេងក្នុងវត្តបើនេះនិយាយអាចារ្យគេនោះហ៎មិននិយាយអាចារ្យនេះណាអញ្ចឹងនេះហៅតែចាស់ឡើងចាស់ទី4ចាស់ដោយគុណធម៌ឃើញទេញោមចាស់ដោយគុណធម៌អញ្ចឹងអាត្មាគិតថាញោមចាស់ដោយគុណធម៌ទាំងអស់គ្នាណាញោមណាហ្នឹងហើយចាស់ដោយមានទៀនមានសិលមានភាវនាចាស់ដោយស្រឡាញ់អំពើល្អចាស់ទៅដោយរក្សាសិលបានយូរចាស់ទៅដោយធ្វើបុណ្យបានច្រើនហើយបើចាស់មួយទៀតចាស់ប្រកែធម៌ហ្មងចេះចាស់ចាំធម៌ច្រើនណាញាតិញោមណា
ហ្នឹងហើយបងចាស់ទៅចាំអាចេច្រើនចាស់ចាំធោច្រើនហ្នឹងកាន់តែល្អគេហៅថាចាស់ដោយគុណធម៌ឮហើយញាតិញោមបាទអញ្ចឹងសរុបមកវិញចាស់មានប្រមាណមាន4ចាស់ទុំចាស់ចោចាស់ឡើងចាស់ដោយគុណធម៌ចេះចាស់ដោយផ្លែឈើមិញមានប្រមាណ4ចាស់ថ្នោតចាស់ស្វាយចាស់នោមចាស់គ្រូឆ្មាអញ្ចឹងមកក្រែហ្នឹងចាំតែចាស់ប៉ុណ្ណឹងទៅព្រោះសិតតែចាស់មិនទេធោចាស់ស្ដាប់ណាញោមណាសូមអនុមោទនាចាប់ឲ្យទេវិចាស់បាទនឹងប៉ុណ្ណឹងចោះញោមណាការសំដែងកថាទេសនាប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមពុទ្ធបស័កមេត្តាខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងបដិគិអកបានន័យថាម៉េចជាអ្នកទទួលនៅទៀនដែលញោមត្រូវផ្ញើឬហៅថាម៉េចហៅថាជាអ្នកមានសិលឬហៅថាម៉េចទៀតហៅថាជាបញ្ញខេតជាស្រែបុណ្យមែនទេញោមអញ្ចឹងលោកមកនេះសម័យព្រះសុំចម្រើនពរញោមណាសម័យព្រះភិក្ខុសង្ឃលោកទទួលទេយ្យទានពីពុទ្ធបរិស័ទហើយអត់មានសោតអីទេអត់មានសោតអីទេតែសាសនាគេផ្សេងពួកដេរថៃពួកអាចែលពួកអីទទួលវត្ថុទានទេយ្យទានពីបរិស័ទគេឲ្យពរណែគេឲ្យពរអូសុំឲ្យបានសេចក្តីសុខសំណុកសុខសบายសុំឲ្យអាយុវែងសុំឲ្យស្អីស្អីយ៉ាងមកបរិស័ទនាំគ្នារិះគន់សាវកពុទ្ធជាម្ចាស់ថានឹងបឋជនណាថាសាវកព្រះអង្គពេលប្រគេនស្អីឲ្យនោថ្មឹងគ្មានម៉ត់គ្មានកអីសោះណោះពួកអាចែលពួកដេរថៃពួកបរណកាសបៈណាពេលដែលគេទទួលទានពីបរិស័ទគេឲ្យពគេឲ្យធ្វើឲ្យយើងសប្បាយចិត្តសាវកព្រះអង្គអត់សោះរឿងហ្នឹងលឺដល់ព្រះឃើញទេញាតិញោមញាតិញោមអើយឮដល់ព្រះអញ្ចឹងព្រះអង្គត្រាស់ធម្មនាលភិក្ខុទាំងឡាយចាប់ពីពេលនេះតទៅភិក្ខុទាំងឡាយទទួលនៅវត្ថុទានអំពីបរិស័ទហើយភិក្ខុទាំងឡាយបត្តានមោទនាខ្លះទៅឲ្យពរខ្លះទៅឲ្យក៏បានមិនឲ្យក៏បានមិនត្រូវអាបត្តិឡើយឃើញទេញាតិញោមញាតិញោមអ្នកញោមយល់ឡើងហ្នឹងដើមហេតុហ្នឹងសិនបានយល់អញ្ចឹងពីមុនសម័យព្រះកម្មតាន់មានរឿងក្រៅហ្នឹងកើតឡើងលោកទទួលលោកនោះថ្មឹងញោមអត់មានឲ្យពរញោមទេនៅថ្មឹងធម្មតាជាបដិគ្គាអកយមថ្មឹងតែណាស់ដល់បធិជនជាចង់បានពរខ្លះអញ្ចឹងចិត្តតែរិះគន់លោកទៅអញ្ចឹងបានប្រងថាសោតទៅតែសោតក៏បានមិនសោតក៏បានមិនត្រូវទោសអីទេឃើញទេញាតិញោមឥឡូវសាកទទួលឲ្យអត់សោតមកបងមែនទេញាតិញោមណា
ចឹងបានសូត្រទៅសាពីតយោវិវាយចន្ទសាបរោគោវិនេសន្តមេតេណាសាពីតយោប្រែថាម៉េចសាពីតយោវិវាយចន្ទសូមឲ្យចងរៃតំពួងទាំងឡាយប្រះចេញគឺថាចូលឲ្យជឿវិញចេញឆ្ងាយទៅសាបរោគោវិនេសន្តសូមរោគតំពួងរបស់អ្នកជាសះស្បើយទៅមេតេពវៈបណ្ដរាយយោអន្តរាយកំបីមានដល់អ្នកឡើយសុខីទីឃាយកោពវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងយោមតាសាធុប៉ិនពេលខ្លះអ្នកសូត្រមានបានវែងណាងាប់មុនយើងទៀតណាមែនទេយើងទៅចាំឲ្យញោមវែងមិនលោកអាយុខ្លីអាហ្នឹងបងថាឲ្យពូគេទៅឲ្យគេសบายចិត្តហើយដល់ឲ្យពូញោមឲ្យសบายចិត្តមែនទេយើងទៅមែនមែនចឹងមិនមែនលោកសូត្របញ្ជូនឲ្យខ្មោចទេណាញាតិញោមចុះពេលណាញោមបញ្ជូនឲ្យខ្មោចណែចាំស្ដាប់ពេលណាញោមបញ្ជូនឲ្យអ្នកស្ដាប់អង្គបទក្ខណានុប្រទានមាន3ទី1គឺសីលវាទានាំងប្រសងលោកមកនឹងជាអ្នកមានសិលជាបដិគិអាកាអ្នកមានសិលអង្គទី2ទាយិកានាំងឧទ្ទិសសេណែទាយិកាណាំងឧទ្ទិសសេណះបានន័យថាទាយិកាទាយុទាយិកាអ្នកឲ្យអ្នកធ្វើទានហ្នឹងឧទ្ទិសនៅពេលដែលញោមប្រគេនប្រសងឲ្យឧទ្ទិសទៅអិទាំងវោញាតៃណាំងហោនតោសកេតាហោនរញាតយោរីទាននេះដែលខ្ញុំបានប្រគេនលោកហើយហើយសូមឲ្យទាននេះសម្រេចដល់ញាតរបស់ខ្ញុំសូមឲ្យញាតរបស់ខ្ញុំដល់នៅសេចក្តីសុខចោបាច់លោកសូតទេទឹះតែពេលដែលលៀងប្រគេនលោកហើយនោះណែញ៉ែនោះញ៉ែនោះហើយបើមិនបានទៅទឹះពេលប្រគេនហើយចាំលោកសូតហើយចាំទៅទឹះទៅពីមុនក៏អត់មានធោសូតដំណើរគ្នាដែរខ្ញុំណាចំណានពោឲ្យត្រង់អត់មានសូតយ៉ាងកែងចេកោសាលកម្មហើយក៏អត់មានវេដែរពីមុនណាសម័យព្រះហ៎អត់មានវេទេតើប្រគេនឲ្យទឹះខ្លួនឯងហ្មងហើយឲ្យទឹះចេះមិនចេះអីអាហ្នឹងយើងនិយាយខ្លួនយើងណាមិនបាច់បល័យក៏បានដែរសូមឲ្យទឹះឲ្យញាតរបស់ខ្ញុំសូមឲ្យញាតរបស់ខ្ញុំដល់នៅសេចក្តីសុខចោះលោកសោតក៏ដោយលោកមិនសោតក៏ដោយឲ្យទឹះបានទាំងអស់ព្រោះញោមប្រគេនរួចហើយឃើញទេយល់ទេតែក្រោយមកមានបល័យវេក្រោយមកមានសោតព្រមគ្នាដោយសារមនុស្សបាត់បង់បញ្ញាច្រើនអញ្ចឹងដល់នាំវេមគ្គយ៉ាងផាន់ទេញោមថាតាមអ៊ីមេចតតារោញោមថាតាមឃើញទេសង្ខាសៈញោមថាតាមខ្លាចយើងអត់ចេះវេហើយបើឲ្យវេខ្លួនឯងមិនដឹងវេអាណាទៅមុនចឹងដល់ចង់ក្រងពាក្យដើម្បីឲ្យវេតាមគ្នាទៅឲ្យមករោងបុណ្យនោះនិយាយស្រស់គ្នាស្រួលស្ដាប់ហើយបើនេះក៏វេនោះក៏វេមករោងបុណ្យនោះគ្មានណាស្ដាប់ណាទេមែនទេយល់ទេអញ្ចឹងបានវេទៅតែបើតាមទៅទឹះគេនហើយទឹះទៅបានហើយយល់ទេអូនទឹះគេនលោកសងហើយទឹះហើយមិនបាច់ឮមាត់ឮកឲ្យណាឮក៏បានដែរសូមទឹះឲ្យញាតខ្ញុំសូមញាតខ្ញុំអនុមោទនាបុណ្យដែលខ្ញុំបានប្រគេនដល់ព្រះសង្ឃាមិនមែនឧទ្ទិសពេលដែលលោកពងសោតនឹងទេយល់ហើយយល់ទេយល់ទេយល់លោកសោតគឺពេលហ្នឹងគឺពេលស្រាប់ធរ
ពេលស្ដាប់ធម៌ដល់ពេលណាស្ដាប់ធម៌ដូចលេខលោកថាសង្ខារធម៌ទាំងឡាយមិនទៀងទេឲ្យយើងពងស្ដាប់ហ្នឹងដល់អូអញមិនទៀងណាក៏មិនទៀងយើងពិចារណាកើតចាស់ឈឺស្លាប់វាមិនទៀងទេឲ្យយើងស្ដាប់ពិចារណាមែនទេញ៉ែនអូនញ៉ែនអូនយើងពេលខ្លះយើងអត់សូវយល់យើងយកធម៌ហ្នឹងទៅរស់ស៊ីស្រោចទឹកអេនេះរឿងស្រោចទឹកវិញទៀតនិយាយអស់ណាខឹកណាខឹកទៅពេលអត់យល់ឧទាហរណ៍ដូចជាយន់តោអញ្ចឹងណាសុណៈខន្តាំងសមង្គលាំងសុពភិតតាំងសហតទាំងសុកណោសុមហតតោសុយិតទាំងព្រមចារិសុពតៈខេណាំងកាយកម្មំវិជាកម្មពតៈខេណាំងពតៈខេណាំងលឺអាពតៈនោះនិយាយថាញ័រជើងមកសុបាយទៅស័កសិទ្ធិប្រកែហ្មងណាណាពតៈខេណាំងឲ្យជះមកផ្ដល់លុបតៈខេណាំងពតៈខេណាំងអូអស់តោះអញអស់អាលីងគ្មានសល់មួយទេចិត្តត្រូវអបត្រុបហ្នឹងអាលេខតិចគ្មានសល់ទេញ៉ែនហូមអើយបើអស់លេងហើយបើប្រតិកខ្ទេចខ្ទីគ្មានសល់ហ្នឹងហ្នឹងហើយប្រតិកខ្ទេចខ្ទីអស់ហើយទៅមិនមានសត្រូវណាមកអញ្ញាអញ្ញាតែញោមមានបានប្រែភាសាពីធរជយន្តោហ្នឹងមកដែរជាភាសាខ្មែរទេអត់ទេតែអ្វីដែលញោមជ្រះថ្លានឹងពេលលឺលោកសូត្រដើម្បីអស់ចង្រៃបែញោមគិតថាហ្នឹងអស់ចង្រៃតែអត់បានដឹងថាផើភាសាខ្មែរប្រែពីបាលីហ្នឹងថាម៉េចឡាស្មាផែស្ដាប់ណាសុណៈខន្តាំងសមង្គលាំងសុវភិតតាំងសហតតាំងសុកណោសុមហតតោសុយិតធាំងព្រះមចារីសុអហ្នឹងណាផែញោមស្ដាប់ថាបុគ្គលណាថ្ងៃដែលបានបុគ្គលនោះសាងល្អថ្ងៃនោះពេលអ្នកខិតត្រិតល្អជាថ្ងៃមង្គលល្អជាថ្ងៃនៃពេលពលឺភ្លឺស្វាងល្អជាថ្ងៃនៃអរុនរះល្អជាគណៈល្អជាយាមល្អបើបុគ្គលសាងល្អនៅក្នុងថ្ងៃនោះគឺជាថ្ងៃល្អសម្រាប់អ្នកសាងល្អហើយឯនេះយល់ទេអូនទៀនដែលបុគ្គលធ្វើហើយដល់សព្រហ្មចារីបុគ្គលនៅពេលនោះក៏ជាពេលដែលអាចបានបុណ្យល្អដែរព្រោះអ្នកបានធ្វើល្អហើយឯនេះយល់វាផ្ទុយគ្នាវាផ្ទុយគ្នាតើដល់ពេលប្រតិកខេណាំងប្រតិកខេណាំងមនោកម្មាំងប្រដូចយកនោះអូអញអស់អស់ចុះទៅវាផ្ទុយគ្នាណាថ្ងៃនេះលោកងាយទេទេមែនអាត្មាទេអ្នកទេនោះខំមកកថាលោកងាយទេទេបើខ្លាចគេខឹងធរនឹងធរស្រួយទឹកប៉ណ្ណអាត្មាចង់ប្រាប់ញោមពេលខ្លះបើញោមនៅតែមិនយល់ញោមគិតថាធន់ហ្នឹងត្រូវតែស្រោចប្រកែតែមិនមែនទេគឺប្រាប់ញោមថាញោមឯងបើធ្វើទៀនថ្ងៃហ្នឹងណាថ្ងៃហ្នឹងគឺជាថ្ងៃមង្គលល្អរបស់ញោមហើយហើយញោមស្រោចហើយសូត្រថាញោមមកធ្វើទៀនផងមកធុងហើយហើយស្ដាច់ហើយមែនទេយ៉ាងនេះយ៉ាងនេះមែនមែនយ៉ាងនេះវាភាពមកនេះជួយគិតគ្នាណានេះឲ្យជួយគេគ្នាទេមែនសូត្រដើម្បីឲ្យប្រកែទេគឺសូត្រប្រាប់ញោមថាបើញោមធ្វើទៀនថ្ងៃហ្នឹងណាថ្ងៃហ្នឹងជាថ្ងៃអ្នកគិតរិតល្អហើយមង្គលល្អហើយជាថ្ងៃនេះអរុនរះល្អព្រោះទៀនដែលញោមបានធ្វើចំពោះសព្វព្រមចារីដោយល្អគឺអ្នកមានសិលហើយឃើញទេយ៉ាងនេះមែនទេយ៉ាងហូមណាយល់យល់ចឹងហ្នឹងពេលខ្លះ
យកធននឹងស្រួលយកទៅរកស៊ីសบายចិត្តញោមជ្រះចង្រៃទៅវិញឃើញទេញោមអាមួយទៀតពុទ្ធំបិទធំញាំងបិទសងខាំងកំចៃពុទ្ធំកំចៃពុទ្ធោអាលីធនអាលីអាលីខ្ទេអស់អាលីអាលីលីតព្រះដឹងស្អីអាលីតព្រះអស់លីញ៉ែហើយញោមដល់បកកែអាលីអាលីព្រះអស់លីញ៉ែដែរលើហ៎ញោមពុទ្ធំកំចៃធំញាំងកំចៃសងខាំងកំចៃពុទ្ធំអាលីធំញាំងអាលីសងខាំងអាលីម៉េចបាននាំគ្នាយកព្រះយកទៅធ្វើម៉េចហ្នឹងបងអត់យល់ហ៎ហើយថាប្រកែអាលីខ្ទេចហ្នឹងព្រះមែនទេយល់ហ៎មែននឹងវិភាកសិនណាញាតិញោមណាបើធប់ព្រះព្រះអង្គឲ្យស្ដាប់ហើយពិចារណាគិតមិនមែនស្ដាប់ហើយជារោគទេស្ដាប់ហើយគិតពិចារណាណាញាតិញោមណាដើម្បីឲ្យអីដើម្បីឲ្យញោមមានចំណេះមានបញ្ញាខ្លួនញោមញ៉ាំងប៉ុណ្្នឹងកុំឲ្យខាតមែនទេញាតិញោមឥឡូវ100ថ្ងៃដូច100ថ្ងៃញោមដែលស្លាប់នេះនិគុណមកជាបដិគិអកៈជាអ្នកទទួលទានរបស់ញោមទាំងអស់គ្នាទាំងអស់អង្គហ្នឹងអញ្ចឹងញោមមានវត្ថុទានអីត្រូវបូជាបូជាឲ្យដល់បដិគិអកៈគឺអ្នកមានសិលឲ្យទៅទៅហើយបើអត់ចេះទៅអាចារ្យនាំទៅសុតនាងវត្តាណោទៀននាងសពសិទ្ធកੰងនពៀនសង្ខាតੰងអាសវៈកយាវហង្ហោនតោអនាគតិកាលេមិនមែនអនាគតិ52ស្លាក់ទេបើក្ប្លែងគេនិយាយចឹងមែនទេមែនទេមែនទេអនាគតិកាលេរីទៀនដែលយើងខ្ញុំទាំងឡាយបានវេប្រគេនហើយសូមឲ្យសម្រេចដោយញាតិរបស់ខ្ញុំឃើញទេយល់ទេហ៎មិនចឹងហើយខ្ញុំទៅទៀនហើយបើមិនអញ្ចឹងវែងពេកខ្លាចអត់ចេះអ៊ីទាំងវូញាតិតែនាងហោនតោសុកេតាហោនតោញាតតយោរីទៀននេះចូលមានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំដល់នៅសេចក្តីសោកចោះតែប៉ុណ្្នឹងបានហើយហើយខ្លាចវាមិនដល់ទៀតសូទៀតទៀនសិលខ្ញុំបានធ្វើហើយព្រះគុណណាយសូមសាច់ចាអូទើបុននេះណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះកុំមកជួបជុំហៅអស់លីងមកមកពូជនឹងមកទទួលផលហ៎មែនទេយ៉ាងនេះខ្លាចមិនដល់ទៀតយ៉ាងកេងចេកោសលកម្មមង្កាតាពាក់ប្រែខ្មែរឲ្យស្ដាប់ស្រួលវិញអឺកម្មជាកុសលឯណាដែលចាត់ថាជាសំនាងយើងខ្ញុំបានកសាងដោយទ្វាកាយវាចាចិត្តណាកុសលទាំងអស់នោះតើទេជួយសូមនេះចាហត់អាចជួយដងជួយខិតនាំសัตว์ឲ្យជាប់ចិត្តថិតនៅអាឋានឧត្តមសัตว์មានសញ្ញាមនុស្សទេវតាដែលមានស័កតូចធំបានបានបានគ្រប់ស័កទេវតាទៀតជួយមកណាទាំងទេវតាតូចទេវតាជួយមកប្រាប់ជួយមិននាំបុណ្យយើងផងធ្វើហ្នឹងណាមែនទេយ៉ាងនេះសូត្រដឹងប្រមាណកលៈយើងខ្លាចអត់ដល់ហ្នឹងញោមណា
ផឹងប្រាប់ប្តឹងគេអស់ឲ្យជួយប្រមូលបុណ្យយោមហ្នឹងយល់ហើយញ៉ែទេណាអញ្ញាតឲ្យដល់ដល់ញាតព្រោះអីអត់ទឹះឲ្យប្រខ្លាចយកម្ដងមិនមែនបញ្ជូនទេគឺប្រាប់បួងសួងឲ្យមកមកយកទៅមកយកទៅមកជួយប្រាប់ខ្ញុំផងទេវាគន់ថ្វាយឲ្យទេវតាមកទៀតមកយកបុណ្យខ្ញុំផងខ្លាចមិនដល់ទៀតសូមជូនមេផាចាំពួទៅដល់មេដាបអានឹងខ្លាចអត់ដល់មិនប្រន់សូទៀតមែនទេយល់ទេយល់យល់ញោមនឹងហើយទឹះនោះមិនអាអាត្មាអ្នកសូត្រឲ្យទេហ្នឹងហើយខ្លាចអត់ដល់ប្រឹងសូត្រចឹងណាញោមណាតែវាមានបែបផែនសូត្រដើម្បីឲ្យត្រូវគ្នាស្រស់ស្រួលគ្នាមករោងបុណ្យហ្នឹងទៅហើយបើយើងអត់ចេះសូត្រអីសោះសូមតែផលខ្ញុំបានប្រគេនប្រសង់ចង្ហាន់ប្រសង់ទៀនអីទាំងអស់នេះសូមតែដល់ញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំដល់នៅសេចក្តីសុខចាឲ្យមិនបាច់សូត្រគេទេតែមិនហ្នឹងទៅបានណាបើអត់ចេះសូត្រណាញោមណាយល់ហើយញ៉ែទេអត់ប្របាក់ទេអាហ្នឹងហើយដែលទិសឲ្យអ្នកស្លាប់យល់ណាស់ញោមឯលោកដែលសោតគឺឲ្យយោមស្ដាប់ធម៌ចាំមកពេលខ្លះទៅបន់ខ្លះចំកន្លែងលោកអាចារ្យខ្លះពុះស្ដាហ្នឹងរឿង7ចប់ហ្នឹងសុំទោសនិយាយត្រង់ហ្នឹងមិនតែអាចារ្យនេះណាកុំខឹងណានិយាយអាចារ្យស្រុកគេនោះពុះស្ដា7ចប់អាពេលរាប់បាទឯកូនមុនសោតមកកូនមុនណោះគេចាប់បាយឲ្យអ្នកដើមបនឡើងរបាទឯកូនមុនណាឯកូនមុនសោតសោតណាកោសាលាធម្មេកោសាលាធម្មេនោះគេឡើងទៅដាក់បាទអូអេអេអាចារ្យទៀតអេអូអាចារ្យនេះអានេះទេសោតអាអាជាកតាថាអូអូអូដាក់ពីស្ដាំទៅឆ្វេងអានេះដាក់ចឹងអាកោសាលាមានណាស្ដាប់លោកមួយអាឡៃគីឡូឡានយើងធ្លាប់ជួបហ៎ធ្លាប់ឃើញហ៎លោកសោតដល់លោកទៅឯងរត់បាត់រត់តែនិយាយគ្នានិយាយតែឯងមិនដឹងណាស្ដាប់អីគេតែអីឌីគុណបានប៉ុន្មានមេហ៎ទៅបាន3នៅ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 4នេះឌីគុណណា4នេះបកាឡាបាញ្ញាតបាយចាខានធារោបាខានទៅអឺអឺអស់បាយហ៎ណាយកបាយទៀតមកវើយអស់លីងហើយអត់តាន់គ្រប់គ្នាទេនៅដើមប៉ុនតាន់អស់គ្នាណានិយាយតាមតាន់អស់ហ៎បាយចាខានធារោបាខានអត់មានណាស់ដាប់លោកមួយសោតសោតលោកឯងចេះសោតសោតអេសោត7ចប់សោត2ចប់ថា7ហ្នឹងក៏ថាបានហ្នឹងស្រួលមែនទេអ្នកទៅប្រាំងត្រាវឯងមើលកន្លែងណាបានស្ដាប់ធោះអត់បានស្ដាប់ធោះទេមែនទេញាតិញោមណានេះអាត្មាទេសនេះហាក់បីដូចជាលោកឡាទេបើថាចង់ឲ្យញោមយល់ហើអីកុំថាលោកកាកដាអីមកទេសនាឈួតឈួតហ្នឹងឯងមិនអាលេឡូលេឡូអត់ទេសោតធោះទាំងអស់ហ្នឹងលប៉ោងស្គៀមម្នាក់ឯងនេះមិនមែនសោតបញ្ជូនបន់ទេហើយក៏មិនមែនសោតដើម្បីឲ្យអ្នកស្លាប់ដែរគឺញោមទេអ្នកឧទ្ទិសដោយខ្លួនឯងណាញោមណាយល់ទេញ៉ែញោមចឹងបកស្រាយសំណួរនឹងមកវិញថាបុណ្យបច្ច័យ4មិនមែនសម្រាប់តែមនុស្សទេខ្មោចក៏ត្រូវដែរឯបុណ្យពិសដាមិនមែនសម្រាប់ខ្មោចទេ7មេហ្នឹងណាគឺដើម្បីសោតនោះតាមតំណាងព្រះអង្គនោះទៅប្រោះពុទ្ធមេដានោះទេណាញោមណាហ្នឹងហើយហើយមួយទៀត
តើពេលបន់បច្ច័យ4លោកសោតយថាវិរិវហាទេហើយអាចារ្យសោតយ៉ាងកេញទេធម៌ពីរនេះមានន័យដូចម្ដេចនឹងចឹងទៀតហ្នឹងអត់ចាំពេលខ្លះលោកអត់សោតយថាវិរិវហាអញតិចអត់ដល់ម៉ែអញហ៎ទៀនដែលទាយកទាយីកាអត់ទៅឲ្យហើយអំពីលោកនេះរមែងសម្ដេចផលដល់អ្នកស្លាប់លោកអត់សោតដល់ហ្នឹងតិចអត់ដល់ខ្មោចម៉ែអញដល់ចាញ់ញ៉ែហ៎ហើយថ្មប្រាប់ញោមថាម៉េចសម័យព្រះលោកអត់បានសូត្រផងហ្នឹងហើយហេតុអីបានព្រះអង្គឲ្យសូត្រដោយសារគេរិះគន់ថាសាវកព្រះអង្គមិនចេះឲ្យពរញោមញាមអីសោះហ្នឹងអញ្ចឹងវាអត់តាក់តងអីសូត្រមិនសូត្រទេយថាវិរិភាអីមិនអីទេញ៉ែញោមណាហើយចុះដូចអាចារ្យសូត្រយ៉ាងកេងហ្នឹងមិនដែរបើអត់បានសូត្រយ៉ាងកេងដល់អត់ចុះបើដល់មិនបើអាត្មាប្រាប់ម៉ាន់មេហីមិនណាអត់យ៉ាងកេងសុំជូនមគ្គផលដែរណាមកទើដែរហើយបើអត់សុំជូនមគ្គផលមិញស្អីគេទៀនសិលកូនចៅបានធ្វើហើយព្រះកូនណាយសុំអត់ទឹះម៉ាន់មេខ្លាចអត់ដល់មានអីមីនីទេណាមានអីមីនីមានយេគេជាខុនតកាយទេណាសុទ្ធតែទឹះទាំងអស់មកពូជគេហ្នឹងសុទ្ធតែទឹះទាំងអស់ហ្នឹងយ៉ាងកេងក៏អញ្ចឹងដែរសុទ្ធតែទឹះទាំងអស់មកពូជណាហើយបើអត់ចេះអីសោះសូមជូនដល់ញាតិត្បងវាអត់មានតាក់តើមួយនឹងសោទេណាញាតិញោមណាយល់ទេញោមនេះគាត់សួនហ្នឹងបានប្រយោជន៍ដល់ញោមផងមែនទេញាតិញោមបងឯងញោមក៏ពិបាកដែរណានេះបានជាប្រយោជន៍ដល់ញោមផងបានស្ដាប់ពិចារណាព្រោះមានញោមច្រើនណាស់ពេលដែលលោកសោញោមចេះតែឧទ្ទិសមាត់បោកបាក់បោកបាក់អត់បានស្ដាប់លោកទេអញ្ចឹងធម្មគោរពហ្នឹងអាការដែលស្ដាប់ដល់យកចិត្តទុកដាក់ហ្នឹងណាបានបុណ្យឯបុណ្យនឹងបានហើយបុណ្យនឹងយតនាបុណ្យនឹងឧទ្ទិសជូនញាតិរបស់យើងហ្នឹងព្រោះយោកំពុងសំបុណ្យមែនទេញោមអចិន្នកិច្ចនឹងឧទ្ទិសកិច្ចអចិន្នកិច្ចសំបុណ្យនឹងបុណ្យនឹងបានហើយឧទ្ទិសកិច្ចគឺឧទ្ទិសដល់អ្នកស្លាប់អនុមោទនាចង់បញ្ជូនបុណ្យឲ្យអ្នកស្លាប់ចុះខ្លួនឯងអត់មានបុណ្យផងបានអីឲ្យអ្នកស្លាប់មែនមែនញោមតើអានឹងមិនខុសអីដូចញោមទៅដកលុយឯងបើគេផ្ញើលុយមកឧទាហរណ៍ថាផ្ញើតាមវិញគេប្រាប់ញោមថាអ្នកលេខកូតប៉ណ្ណេះហើយយកទូរស័ព្ទនឹងទៅដកផងព្រោះផ្ញើតាមលេខហ្នឹងដល់ពេលញោមយកលេខកូតហើយនឹងលេខទូរស័ព្ទញោមហើយនឹងចំនួនទឹកប្រាក់ញោមទៅដកអញ្ចឹងដកទៅគេឲ្យឲ្យដោយសារអីដោយសារគេផ្ញើពីនោះមកហើយហើយមែនទេញ៉ែនោមចុះបើគេនេះអត់ផ្ញើទេតែគេទេប្រាប់ថាឥឡូវទៅដកនៅវិញប្រាប់គេប្រាប់ថាខ្ញុំមកគេដកឲ្យហើយតែញោមអត់ដាក់ទេអត់ដាក់100,000នៅហ្នឹងឯងតែញោមទេមកប្រាប់អ្នកនៅតកែវញោមអ្នកនៅសៀមរាបអីចឹងណាញោមថាបាច់ប្រាប់លេខកូដបែរទៅប្រាប់ម្ចាស់វិញហ្នឹងទៅថាខ្ញុំឈ្មោះខ្ញុំហ្នឹងទៅឲ្យដក100,000គេដកឲ្យដែរគេដកឲ្យដែរអត់មានលេខកូដអត់លេខកូដហើយគេអត់នេះអត់ដាក់លុយឲ្យផងអត់មានលុយដាក់ផងឲ្យគ្នាទៅដកបានអីដកអញ្ចឹងបើចង់ឲ្យផលសម្រេចដល់អ្នកស្លាប់តើតែញោមមានបុណ្យដែរណាញោមណាមានបុណ្យដែរ
ហើយប៉ុននេះមិនមែនប្រយោជន៍តែម្ខាងសម្រាប់អ្នកស្លាប់ទេក្នុងព្រះពុទ្ធសាសនាការដែលយើងធ្វើប៉ុនអ្វីមួយធ្វើអំពើល្អអ្វីមួយគឺដើម្បីប្រយោជន៍ខ្លួនយើងផងមែនទេញាតិញោមប្រយោជន៍ខ្លួនយើងផងព្រាហ្មណ៍ម្នាក់ចូលទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធជាម្ចាស់កាលនោះព្រះអង្គគង់នៅវត្តចេតពុនក្រុងសាវត្ថីចូលទៅរកព្រះដ៏មានពភាកជាអង្គម្ចាស់ថ្វាយបង្គំព្រះសាស្តារួចក៏បានទូលសួរចំពោះព្រះសម្មាសម្ពុទ្ធថាផន្តេភគវាបពិតព្រះដ៏មានពភាកដ៏ចម្រើនជាគ្រហស្ថធម្មតាដោយខ្ញុំព្រះអង្គអញ្ចឹងតើគួរពិចារណាទៅលើអ្វីខ្លះឲ្យសមគួរនឹងការបដិបត្តិប្រចាំថ្ងៃនឹងព្រាមនឹងសួរអញ្ចឹងជាក្រហោះធម្មតាដូចខ្ញុំព្រះអង្គអញ្ចឹងតើគួរបដិបត្តិអ្វីខ្លះក្នុងការរស់នៅប្រចាំថ្ងៃសួរព្រះអញ្ចឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាមនាលព្រាមសម្រាប់បុគ្គលអ្នកមានផ្ទះគ្រប់គ្រងក៏ដោយសម្រាប់គ្រហស្ថក៏ដោយសម្រាប់បព្វជិតក៏ដោយយ៉ាងហោចណាស់ក៏កាន់យកនៅការបដិបត្តិចំនួន5យ៉ាងជាប្រចាំដឹងជាប្រចាំឬជាប្រចាំឃើញទេញ៉ែនោមដឹងជាប្រចាំឬជាប្រចាំទី1អាយុគឺជីវិតនៃសត្វមានប្រមាណតិចណាស់អាហ្នឹងឲ្យដឹងជាប្រចាំឲ្យឮជាប្រចាំអាយុរបស់សត្វលោកមានប្រមាណតិចណាស់ទី2មានចរិយាជាធម្មតាដឹងជាប្រចាំឬជាប្រចាំថាមានចរិយាជាធម្មតាទី3มันមានអ្វីជាទីពឹងនឹងជួយការពារយើងបានទេណាมันមានអ្វីជាទីពឹងនឹងជួយការពារយើងបានទេដឹងជាប្រចាំឬជាប្រចាំទី4សេចក្តីស្លាប់ជាភ័យនៃសត្វលោកទាំងឡាយទី5ការបំពេញបុណ្យជាគ្រឿងនាំមកនៅសេចក្តីសុខមកឲ្យធ្វើជាប្រចាំដឹងជាប្រចាំហើយណាញាតិញោមមនាលព្រាមធម៌នេះមិនមែនជាធម៌របស់គ្រហស្ថបព្វជិតឬក៏អ្នកសម្ាញ់ណាទេសត្វលោកត្រូវតែដឹងជាប្រចាំឬជាប្រចាំឃើញទេញាតិញោមញាតិញោមយល់យល់រឿងអីអត់ដឹងយល់រឿងអីបាទយល់ហើយដឹងជាប្រចាំឬជាប្រចាំឥឡូវអាត្មាលើកចំណុចទាំង5នឹងមួយមួយដើម្បីឲ្យញាតិញោមស្ដាប់ទី1
អាយុគឺជីវិតរបស់សត្វលោកនេះមានប្រមាណតិចណាស់យើងគិតថាអាយុច្រើនសប្ងៃហ្នឹងតែ8ជាង9ជាងអីហ្នឹងច្រើនណាស់មែនទេញោមណាច្រើនណាស់8ជាង9ជាងហើយមិនប្រាថ្នាអ្វីក្រៅពីសុំឲ្យសុខភាពល្អអាយុវែងមែនទេញោមសុខភាពល្អអាយុវែងដែលសួរដែលយកអាយុវែងមកចុះបើសុខភាពមិនល្អមិនយកឯងឲ្យសុខភាពល្អអាយុវែងហ្នឹងហើយដើម្បីចង់អាយុវែងក៏យើងខំប្រឹងទាំងអស់គ្នាហ្នឹងណាទាំងញោមទាំងអាត្មាទាំងពុទ្ធបរិស័ទទូទៅនឹងខំស្វះស្វែងយ៉ាងណាដើម្បីឲ្យយើងបានអាយុនឹងតាំងនៅតើបានអាយុនឹងតាំងនៅឲ្យបានយូរចុះសួរថាបើអាយុវែងហើយយកអាយុវែងនឹងមកធ្វើអីខ្លះណាញាតិញោមយកអាយុវែងនឹងមកធ្វើអីខ្លះអាយុវែងហើយឧទាហរណ៍ដល់លើនោះ380ហើយតើអាយុវែងនឹងធ្វើអីខ្លះណាញាតិញោមបើបើឥឡូវនេះតត្រឹម7ត្រឹម8ផងនៅតែយ៉ាប់និយាយគ្នាតម្រាំ380ដឹងអ្ហ្មេចមែនទេញោមឥឡូវនេះខ្លះមិនដល់8ទេណាខ្លះស្លាប់ត្រឹម20ត្រឹម30ហ្នឹងនៅពិបាកនិយាយគ្នាផងចុះបើដឹងថាអាត្មាអញដល់300ឆ្នាំបានងាប់ដឹងលុយប៉ុណ្អីទេនោះប៉ិតមែនទេញាតិញោមដឹងលុយប៉ុណ្អីទេនោះធ្វើបនខ្លះទៅហេធ្វើស្អី300ឆ្នាំនោះបាងាប់បំលុយយ៉ាងឡឹងហ្នឹងមែនទេញោមណោះគិតពីសេចក្តីវិនិច្ឆ័យខ្លះផងវិនិច្ឆ័យស្អី300ឆ្នាំនោះបាងាប់មែនទេញោមគិតនាំគ្នាសងគុណមេត្តាបិតាខ្លះទៅសងស្អី300ឆ្នាំនោះបាងាប់ហេអាគិតសុខភាពទៅអីកុំយកសុខភាពទៅប្រឡូកប្រឡាក់ជាមួយគ្រឿងញៀនគ្រឿងសោះគិតអី300ឆ្នាំនោះវាងាប់អាហ្នឹងពេលខ្លះអាយុច្រើនវាទៅជាបណ្ដោយពេលវេលាថាអញអត់ងាយងាប់ចាំក្បែរងាប់ចាំធ្វើយកមកណាស់យ៉ាងនេះណាតែបើយើងវិភាគមកអាយុរាល់ថ្ងៃនេះគឺថាប្រមាណតិចណាស់ប៉ុណ្ណឹងមិនមែនច្រើនទេប្រមាណតិចណាស់ដែលពុទ្ធព្រះអង្គឲ្យដឹងឲ្យរឿយរឿយលឺឲ្យរឿយរឿយថាអាយុរបស់សត្វលោកមានប្រមាណតិចណាស់មិនច្រើនទេឯការជួបជុំគ្នាហើយនឹងប្រាត់គ្នាក៏មិនមែនមានពេលវេលាច្រើនសម្រាប់យើងដែរជួបថ្ងៃនេះថ្ងៃក្រោយអាចប្រាត់គ្នាបាត់ក៏ថាបានដែរមែនទេញោមណោះឯការជួបជុំគ្នាហើយមិនបានធ្វើអំពើល្អជួបតែធ្វើអំពើបាបឯការជួបគ្នាធ្វើល្អក៏មិនមែនមានពេលវេលាច្រើនដែរព្រោះអាយុយើងមានប្រមាណតិចណាស់យល់យល់ហ្នឹងហើយ
ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាដឹងឲ្យរឿយរឿយឮឲ្យរឿយរឿយថាអាយុនេះតិចណាស់ណាកុំថាច្រើនណាធ្វើល្អខ្លះទៅហើយអេល្អអីទៅម្សែហ្នឹងឃើញទេញោមទៅម្សែហ្នឹងគិតគូរបន់ទៀនសិលទៀនអីទៅហេគិតអីទៅហាហ្នឹងឃើញទេញោមតំហាហ្នឹងគិតអីតំហាហ្នឹងត្រង់ហ្នឹងដែរដែលថាព្រះអង្គឲ្យពិចារណាអាយុហ្នឹងមានប្រមាណតិចណាស់50ក៏ដោយ60ក៏ដោយ20ក៏ដោយ30ក៏ដោយស្លាប់បានដូចតែគ្នាតាមែនទេញោមថ្ងៃមុនបងចដូនមួយអាត្មាតា43តាងាប់បាត់បើឯ43អ្ហ៎មានអីច្រើនធ្វើបនខ្លះហេបននេះទៅ43ហ៎ឥឡូវងាប់បាត់ហ្នឹងអាហ្នឹងជាដូនមួយផងអញ្ចឹងរឿងថាថ្ងៃនេះឬថ្ងៃស្អែកឬឆ្នាំក្រោយយើងមិនអាចវិភាគបានទេមែនទេញោមណោះអញ្ចឹងគួរតែអាយុមានប្រមាណតិចគួរតែយើងខំប្រឹងទាំងអស់គ្នាណាញោមណាបើថ្ងៃមកបើពលឺព្រះអាទិត្យមកបានធ្វើល្អទៀតយប់ឡើងបិទភ្នែកបិទភ្នែកហើយបើសិនតែបិទទៅលែងបើកមកវិញផុតខានបានធ្វើល្អហើយតែបើបើកភ្នែកមកវិញទៀតអូអញបានធ្វើល្អទៀតហើយឃើញទេញាតិញោមអើមុនពេលបិទភ្នែកខ្លាចតែបិទភ្នែកទៅលែងបើកមកវិញតើមានពេលឯណាសាងអំពើល្អណោះមេដាបៃដាមិនទាន់សងគុណផងសិលទានមិនទាន់បានដាក់ខ្លួនផងឯការដែលរស់នៅជាមួយនឹងគុណតម្លៃសម្រាប់មនុស្សនៅមានផងរាល់ថ្ងៃអំពើបាបច្រើនចុះបើសិនជាបិទភ្នែកទៅលែងបើកមកវិញតើគិតយ៉ាងម៉េចទៅណោះមានពេលឯណាណោះមែនទេញោមណោះយល់អ្នកភូមិអង្គតែបើសិនតែបើកភ្នែកមកវិញអូអញរស់ទៀតហើយរស់ទៀតហើយអញរស់ទៀតហើយនៅពេលដែលយើងរស់ទៀតហើយនេះស្មើនឹងយើងនៅមានជីវិតនៅពេលដែលយើងមានជីវិតនេះជាពេលដែលយើងអាចសាងល្អបានទៀតហើយមែនទេញោមអញ្ចឹងត្រង់ហ្នឹងដែលព្រះពុទ្ធព្រះអង្គផ្ដាំចុងក្រោយដែលសំឲ្យយើងនឹងដឹងមុនបរិនិព្វានណាព្រះអង្គផ្ដាំជាលើកចុងក្រោយថាការងារណាធ្វើមិនទាន់ហើយចូលធ្វើទៅដោយអំពើល្អហើយត្រូវធ្វើដោយសេចក្តីមិនប្រមាទអញ្ចឹងធ្វើល្អមិនទាន់ធ្វើឲ្យហើយទៅព្រោះអាយុវាតិចណាស់ញោមណាមែនទេញាតិញោមតិចណាស់ណាជួបគ្នាថ្ងៃនេះ10ឆ្នាំទៀតបើមានបាត់ញាតិញោមណាដូចលោកយាយនៅក្នុងចែកដីហ្នឹងអញ្ចឹងហ៎តើកម្មនជួបលោកបានថតមួយលោកហ៎ណាញោមហ្នឹងហើយកងវាប្រកេនលោកបើឥឡូវនិយាយដែលថតនៅអង្គុយក្នុងនោះហើយដឹងឮលោកទេអត់នោះគេគូរូបអង្គុយក៏អីហ៎ញោមមានអីឮបើតិចបាត់ឯណានៅក្នុងរូបហ៎អីនេះញោមចាំ10ឆ្នាំក្រោយទៀត20ឆ្នាំក្រោយទៀតទៅបាត់ញោមណាទៀត
ចៃដន្យវាអត់បាត់ញោមទេបាត់អាត្មាចឹងត្រង់ហ្នឹងហើយអាយុមានប្រមាណតិចនៅពេលដែលបើកភ្នែកបានធ្វើអំពើល្អបានបន្តទៀតណាញាតិញោមណាហ្នឹងហើយព្រះអង្គផ្ដាំព្រាមហ្នឹងតែដឹងឲ្យរឿយរឿយលឺឲ្យរឿយរឿយថាអាយុតិចណាស់កុំថាច្រើនញាតិញោមអេញាតិញោមព្រះសម្មាសម្ពុទ្ធមានមួយជាតិមួយនោះព្រះអង្គបានឈានទៅកើតឋានព្រំញោមព្រះអង្គបានឈានទៅកើតឋានព្រំដល់ឲ្យទៅកើតឋានព្រំវាអាយុវែងពេកអាយុវែងពេកខំអាធិដ្ឋានខ្លួនឲ្យមកកើតមនុស្សវិញដើម្បីបានអាយុកុំឲ្យវែងពេកមានឱកាសបានធ្វើបុណ្យមនុស្សកាលណាអាយុវែងពេកប្រមាថទៀតនេះយើងបើសិនអាយុបាន 30,000 ឆ្នាំដោយសម័យពុទ្ធមុនអី 50,000 ឆ្នាំ 10,000 ឆ្នាំ 80,000 ឆ្នាំអូមិនដឹងយ៉ាងណាទេមែនទេញាតិញោមណោះហើយមិនបាច់ដល់ 80,000 ឆ្នាំឯងលុះរស់បានតែ 160 ដោយព្រះពៀកុលលទ្ធិក៏លោយលែងអីនេះ160តែបានប៉ណ្ណឹងប៉ណ្ណឹងហើយនៅតែប្រហើនទៀតណាញាតិញោមណាអាយុខ្លីត្រឹម70ត្រឹម80 8ជាង9នោះនៅតែប្រហើនទៀតណាលេខ7ជាងអង្គុយលេងបៀទៅបងអើយណាថាមិនថាទៅអញខិលលេងខិលនៅយាយមួយម្ដុំនោះដល់ប៉ណ្ណឹងអត់ខ្វល់ទេបើខិលនិយាយឈ្មោះតដែលអញ្ចឹងហើយហាញោមប្រុសខ្លះអាយុ7អាយុអីហើយណានៅតែអូអត់ខ្វល់បនទៀតទេមកពីអីគេថាអញអត់ងាយងាប់ទេព្រោះខ្មោចឪអញអាយុ99អញ្ចឹងឥឡូវអញចិត្តអញ្ចឹងអញតាមពូជអត់ទេអត់មានងាប់តាមពូជទេណាញោមណាយល់ទេញាតិញោមអញ្ចឹងអាយុមានប្រមាណតិចយើងដឹងឲ្យរឿយរឿយណាញោមណាមិនតាន់ធ្វើល្អអីធ្វើឲ្យហើយទៅធ្វើទៀនខ្លះទៅធ្វើសិលខ្លះទៅធ្វើមនុស្សធម៌ខ្លះទៅធ្វើមេត្តាចិត្តខ្លះទៅសាងអំពើល្អសម្រាប់ខ្លួនឯងនៅអ្នកដតីខ្លះទៅធ្វើអំពើល្អជាមួយម៉ែឪខ្លះទៅធ្វើអំពើល្អជាមួយកូនកូនខ្លះផងអាហ្នឹងអាយុមានប្រមាណតិចត្រូវដឹងឲ្យរឿយរឿយត្រូវលឺឲ្យរឿយរឿយយល់ទេញ៉ែញោមទី2សត្វលោកមានជារាជាធម្មតាជារាប្រែមកថាម៉េចប្រែមកថាចាស់ចេះចាស់ប្រែមកថាម៉េចចាស់ប្រែមកថាអត់ថ្មីមែនទេញ៉ែញោមតែចាស់អត់ថ្មីហ្នឹងហើយសត្វលោកមានចាស់ជាធម្មតាជារាធម្មតាញ៉ែញោមផ្សាកថតរូបមើលថតអាឆ្នាំមុនហើយយកមកថតអាកាលឆ្នាំ9ជាង8ជាងអីបានថតគេហើយមកមើលឥឡូវចាប់ដើមរូបអស់ហ្នឹងបាត់ហើយមិនដឹងទៅណានឹងធ្លាក់ចោលណាអស់ទេញោមមែនទេនឹងដើរជ្រុះអាសក់ខ្មៅបាត់ទៅណាទៅហើយមិនដឹងដើរជ្រុះអាស្បែកជ្រួញបាត់ណាទៅមកសល់ស្បែកអញ្ចឹងជ្រុះទៅម្ដុំណាបាត់អស់មែនទេញោមចឹងជារាធម្មតាហើយរបស់ណាដែលចាស់របស់ហ្នឹង
មិនសូវមិនសូវមមឯចាស់ហើយណាញាតិញោមម៉ូតូចាស់មិនខ្ញុំម៉ូតូចាស់ខូចយឹកឯចិលឡានចាស់ឡានចាស់ក៏ខូចយឹកឃើញទេញោមចិត្តទូរស័ព្ទចាស់ទូរស័ព្ទចាស់ចុចក៏វាមិនសូវស្រួលស្ពឹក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 ក៏អត់ smooth សោះស្ពឹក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 បិណ្ឌបខ្ញីចាស់អត់បានទេណាគ្រូគ្រូឆ្មាចាស់មិនបានទេណាជូខ្លាំងហ្នឹងខ្ញុំអញ្ចឹងបានមនុស្សខ្លាំងមនុស្សប្រភេទមនុស្សកាន់តែចាស់កាន់តែហឹលហ្នឹងអានឹងមិនសូវស្រួលដែរទេណាញាតិញោមមែនទេញោមតែយើងត្រូវទទួលស្គាល់ថាសត្វលោកមានចាស់ជាធម្មតាចាស់ហើយហើយបើចង់ដឹងថាខ្លួនឯងចាស់មិនចាស់មិនបាច់គេប្រាប់ទេអានឹងក្នុងកញ្ចក់ពេលខ្លះឃើញហើយប៉ុន្តែមើលដូចអាទុកចិត្តតែឯងចាស់ទេណាមើលក្នុងកញ្ចក់ហ្នឹងណាញោមតែក្មេងដែរតាតែយើងមើលអ្នកនៅជុំវិញយើងហៅយើងវិញហៅយើងវិញធម្មតាយើងបើបងប្អូនយើងពីរនាក់បើប្អូនយើងគេមានកូនគេហៅយើងថាម៉េចគេហៅអ៊ំហ៎ចុះបើមានបងយើងមួយទៀតដល់បងយើងមានកូនគេហៅយើងថាម៉េចអ៊ំតអ៊ំតអត់ទេគេហៅយើងអាបងយើងមានកូនហៅយើងថាម៉េចអាកូនបាក់កូនបោះបងនោះហៅយើងថាម៉េចអញមិនចឹងទៅហៅយាយវិញខុសវិញស្រុកអាស្មាអញ្ចឹងបើស្រុកស្មាហៅពូនេះស្រុកនេះមិនហៅយាយវិញបងយើងមានកូនយើងអត់តន់មានទេប៉ិនបងយើងមានកូនអាកូនរបស់បងយើងហៅយើងថាម៉េចអាចាំមិញមិញហៅថាយាយវិញបើស្រីហៅថាមីងមិនហៅថាអ៊ីទេណាហៅថាមីងបើអ៊ីមិនមែនខ្មែរទេណាមីងបើអ៊ីច្រើនតែអ៊ីដាក់ប្រកាច់ឬក៏អ៊ីដាក់ប៉េះអញ្ចឹងបើសិនជាបងយើងមានកូនកូនរបស់បងយើងហៅយើងថាមីងណែមីងមីងអ่ะដែលយើងឮសួរពាក្យថាមីងយើងរៀងភ្ញាក់ខ្លួនបន្តិចអានឹងបាច់ឆ្លោះកញ្ចក់ឯងបើសិនមានមីងណាមីងអីអញមីងហ្នឹងចុះតែណែវាភ្ញាក់ខ្លួនណែញោមអាកាលដំបូងគេនៅហៅម្អូនម្អូនតាលឺម៉ូនវិញនៅក្មេងដែរតាមែនទេញ៉ែនំអាដូចញោមញោមមកបនមកទៀនអីចឹងឃើញអ្នករៀងចាស់ចាស់ជាងយើឃើញយើរៀងក្មេងហាមអូនបូនអានៅក្មេងដែរដល់ស្រាប់មកសទុះក្រោយមកទៀតក្មួយយើងមកមីងអាមីងអាលែងចាក់លែងក្មេងអាចាស់ចុះបើប្អូនយើងមានកូនហៅយើងថាម៉េចប្អូនយើងដែលមានកូនកូនប្អូនយើងហៅយើងថាម៉េចអ៊ំដល់អ៊ំវារៀងលឺដូចធ្ងន់ជាងហៅមីងហើយញាតិញោមវាភ្ញាក់ខ្លួនតិចឲ្យហៅអ៊ំលឺមីងមីងអត់អីអ៊ំហីអ៊ំដូចក្បែរងាប់ហើយឃើញទេញាតិញោមយើងមិនបាច់ឆ្លោះកញ្ចក់ឲ្យយើងស្ដាប់ឲ្យពួកក្មួយក្មួយហៅយើងទៅរៀងភ្ញាក់ខ្លួនដែរមែនទេញោមណាណាញោមណាអាឧទាហរណ៍កូនបោះបងយើងវាមានប្តីមានប្រពន្ធហើយវាមានកូនទៀត
កូនរបស់បងយើងហ្នឹងវាកលាស់ក្មុំវាមានប្តីប្រពន្ធដល់វាការហើយវាមានកូនទៀតតើកូនរបស់ក្មួយហ្នឹងត្រូវហៅយើងថាម៉េចហៅយាយដល់ហៅយាយចង់ប្អើលអីហ៎អាម៉េចទៅហើយអញយាយហ៎នេះយល់អញ្ចឹងបាច់ឆ្លោះកញ្ចក់ឯងបាច់ណាប្រាប់ឯងនៅមើលកូនក្មួយជុំវិញហ្នឹងប្រាប់យើងទៅដឹងថាយើងជាស្អីហើយមែនទេយល់អញ្ចឹងណាណាអាត្មាបើនិយាយវាចៅមកកោកដែរតែចៅក្មួយដល់គេហៅថាលោកតាអឺត្រូវហើយតាហើយតាអញ្ចឹងបើបាននិយាយថាចាស់នេះគឺចាស់ធម្មតាគឺត្រូវតែចាស់ចឹងមកហើយបើរបស់ណាដែលចាស់ត្រូវចាំទុកថារបស់ហ្នឹងអត់ហើយណាញាតិញោមណាដូចឡានចាស់បើកទៅខូចដូចថ្ងៃមុនមកទេសបនខ្មោចនៅប្រាំងទីនេះចេញពីភ្នំសូមមកវមកដល់ក្បែរក្រាសាំងកៀងស្ដោកចូលដល់ហ្នឹងទៅគេឲ្យឡានមួយមកអាគូតស្វិតមកទៀតរៀងចាស់ជាហ្នឹងទៀតហិតតែយ៉ាប់ទៀតឃើញណាតែចាស់យ៉ាប់ហើយមនុស្សយើងចឹងណាកាន់តែចាស់គឺជាសញ្ញាមួយសម្រាប់ឲ្យយើងពិចារណារូតរះឲ្យហើយចាស់ហើយណាញោមណាញាតិញោមអើយចាស់ហើយរូតរះណាញោមណាប្រយ័ត្នណាអាហ្នឹងដូចញោមស្មើនឹងម៉ោង 4-5 ម៉ាសៀលណាហើយតម៉ោង6លេចបាត់ណាឥឡូវម៉ោងទៅ9ទេណាញាតិញោមណាហើយចាស់ហើយបើដូច្នេះព្រះដ៏មានពភៈព្រះអង្គត្រាស់ជាមួយព្រះថាដឹងឲ្យរឿយរឿយឮឲ្យរឿយរឿយចឹងដឹងថាអញចាស់ហើយឥឡូវធ្វើអីបានអីខ្លះហើយចាស់ហើយនេះឬក៏ចាស់ហ្មងចាស់ចិត្តអង្គអាចអំណាចគុណធម៌ឬក៏ចាស់តែវ័យតែចិត្តភ័យញាប់ញ័រមួយចាស់ចិត្តអង្គអាចអំណាចគុណធម៌មួយទៀតចាស់តែវ័យតែចិត្តភ័យញាប់ញ័រយកមួយណាចាស់ចិត្តអង្គអាចអំណាចគុណធម៌ចាស់មែនប៉ុន្តែចាស់អង្គអាចអំណាចគុណធម៌អត់មានដាក់អំណាចទៅណាទេទាំងកាយទាំងវាចាទាំងចិត្តមានគុណធម៌ទាំងការធ្វើទាំងការនិយាយទាំងការពោលគឺគុណធម៌ឮហ៎ញាតិញោមឬក៏ចាស់តែវ័យតែចិត្តភ័យញាប់ញ័រចាស់កាន់តែចាស់កាន់តែភ័យអញដល់ងាប់ថ្ងៃណាស្អីក៏ធ្វើក៏ទៅភ័យដល់ងាប់អើថ្ងៃណារៀងខ្យល់កោឬខ្យល់បន្តិចថប់មិនធូងអូអញងាប់ឡើយថ្ងៃណាងាប់ចោលកោតឡើយងាប់ឡើយមិនបាច់បន់ទេបើគង់ថាងាប់ទេញោមតែមិនទាន់ដល់ពេលហ្នឹងបើដឹងថាចាស់តាល់តែយើងខំប្រឹងរូតរះខ្លួនឯងមែនទេញាតិញោមណាយល់ឥឡូវចាស់ហើយដឹងថាចាស់ហើយព្រះលោកប្រាប់ព្រាវណាស់ថាចាស់ហើយណាត្រូវដឹងត្រូវឮឲ្យរឿយរឿយទី3ព្រះអង្គថាគ្រប់ជីវិតសត្វលោកទាំងអស់មិនមានអ្វីទីពឹងជួយការពារបានទេឃើញទេញោមមិញថាចាស់ជាធម្មតាឥឡូវថាគ្មានអីទីពឹងហើយអត់មានអីការពារទៀតឲ្យដឹងឲ្យរឿយរឿយអញ្ចឹងថាគ្មានអីទីពឹងហើយគ្មានអីការពារឥឡូវយើងមើលមានអីការពារញោមញោមចាស់នេះមានអីការពារញោមអត់មានអីការពារទេនៅរងថ្ងៃនេះ
សក់សក់សប៉ុណ្ណឹងគឺការពៀរសាលៀបទៅឆ្នាំមានអីប្រកែតលៀបវាខ្មៅទៅរួចទៅពីខ្មៅប្រហែលថ្ងៃមកសទៀតទេណាការពៀរអីខ្លះណាញ៉ាំយល់អើបើថ្មិញបាក់ដាក់អាថ្មិញសពានិមិត្តហ្នឹងបានប៉ុន្តែវាមិនមែនលុយទេរបស់យើងហ្នឹងណាការពៀរអត់បានស្បែកជ្រួយគេប៉តឹងក៏80ទេទៅប៉តឹងអីមិនអញ្ចឹងញ៉ាំយល់ចឹងមកបាទចាស់ជាធម្មតាទី2ទី3នេះมันមានអ្វីទីពឹងហើយគ្មានអីការពារបានអីការពារញាតិញោមអត់មានអីការពារចាស់ទេណាញោមណាណាញោមណាមានអីការពារឥឡូវហ្នឹងញាតិញោមអត់មានអីការពារចាស់អត់មានអីការពារបានទេឥឡូវទៅហើយហើយត្រូវចាំថាកាលណាវាទៅមុខមិនចេះគ្មានអីការពារញោមទេគឺត្រូវតែចាស់ទៅមុខរហូតអត់អីការពារទេឥឡូវគិតម៉េចឥឡូវបើអត់អីការពារអញ្ចឹងគិតម៉េចកូវីដមានឆ្នាំវ៉ាក់សាំងណាញោមការពារចុះចាស់ជរាហ្នឹងមានស្អីការពារឥឡូវនេះអត់មានទេណាញោមណាបើចាស់ជរាមិនមានអ្វីការពារមិនមានអ្វីជាទីពឹងទេសោកការោហេទីប្រមត្តណោចូលស្វែងរកទីពឹងសម្រាប់ខ្លួនឯងແຮ່ແຮ່ຍ້ານເດົາចូលស្វែងរកទីពឹងសម្រាប់ខ្លួនឯងចឹងខ្លួនឯងទៅរកទីពឹងសម្រាប់ខ្លួនឯងបើអត់មានអីការពារផងឥឡូវបើទៅពេទ្យពេទ្យពេទ្យមើលកើតទេឥឡូវយកទៅផ្ទះទៅរៀបចំមົນលោកមົນអីសោតធោឲ្យដល់ដល់លឺថាមົນលោកសោតធោអារម្មណ៍លីពេទ្យតែឈប់មើលហើយព្រោះការពារលែងបានអញ្ចឹងសោការោហេទីប្រមត្តណោចូលស្វែងរកទីពឹងសម្រាប់ខ្លួនឯងផងឥឡូវពឹងខ្លួនឯងយ៉ាងម៉េចទៀតហើយពឹងខ្លួនឯងហ្នឹងញាតិញោមយើងពេលខ្លះមកជីវិតដល់ដាច់ខ្យល់យើងធ្វើឲ្យគេជាទីពឹងយើងណាញាតិញោមចិត្តជាអ្នកម្ដាយចិត្តជាលោកឪពុកឲ្យកូនទីពឹងយើងរហូតណាញោមណាមែនទេញោមតើវិយមក៏ត្រូវរកយើងដែរណាតើវាឈឺក៏ទៅរកយើងដែរណាតើបើអត់បាយស៊ីក៏រកយើងដែរណាតើការប្តីការប្រពន្ធក៏មករកយើងដែរណាតើមានកូនវាទៀតវាមករកយើងទៀតណាយើងធ្វើជាបង្អែកជាទីពឹងគេហ្នឹងវាយូរហើយណាឥឡូវហ្នឹងឈប់ទីពឹងគេនៅគេឈប់ពឹងណានៅទេណាណែដល់មកនៅក្នុងនេះហ្មងបានគេឈប់ពឹងហើយនេះមែនទេញោមនេះគេឈប់ពឹងហើយតែបើនៅនេះអញ្ចេះទេញោមនៅតែជាទីពឹងរបស់គេដដែលមែនទេញ៉ែនោមនៅតែជាទីពឹងម៉ែឯងកុំទៅយូរពេកណាម៉ែឆាប់ឡប់មកវិញមកណាម៉ែអត់មានណាដាំបាយឲ្យជ្រូកទេម៉ែឯងទៅកុំយូរពេកម៉ែកូនមកពីរោងចក្រវិញអត់មានកម្លាំងដាំបាយម៉ែឯងមកជួយដាំបាយឲ្យផងឃើញឃើញញោមនៅជាទីពឹងរបស់គេរហូតទេញ៉ែនោមចុះឥឡូវសួរថាបើញោមនៅតែទីពឹងគេបានតែគេណានៅពឹងញោមឬញោមសុកចិត្តនៅឲ្យជាទីពឹងចឹងរហូតឬក៏ញោមត្រូវស្វែងរកទីពឹងសម្រាប់ខ្លួនឯងដែរអានេះលើញោមមកគិតទៅនេះមកទេឲ្យគិតទេមិនមែនទេឲ្យញោមឆ្ងល់ទេទេឲ្យគិតតាឥឡូវយើងជាទីពឹងអាត្មាហ្នឹងឯងក៏អាត្មាជាទីពឹងគេដែរទីពឹងកូនចៅអាត្មាបើលោកគ្រូនៅមានជាទីពឹងបងឯងបើលោកគ្រូសឹកបាត់ហើយសួយអស់
ាហ្នឹងចឹងណាខ្ញុំណាចឹងបានគេប្រើពាក្យថាលោកគ្រូកុំសឹកអីបួសឲ្យយូរទៅបានជាទីពឹងរបស់កូនសិស្សទាំងឡាយហ្នឹងយើងពិចារណាហ្នឹងយកអញជាទីពឹងទៀតណាមែនទេខ្ញុំដល់ទៅគេសឹកទៅគេមានប្រពន្ធហើយគេមានកូនគេទៀតកូនគេ5 6ឆ្នាំញ៉ាលោកគ្រូទៀតចឹងលោកគ្រូមិនបាច់សឹកឯបួសនឹងទៅឲ្យបានជាទីពឹងរបស់កូនសិស្សទាំងឡាយហើយយើងគិតថាទុកឲ្យគេពឹងហើយក៏ខ្លួនឯងរកអីពឹងខ្លួនឯងខ្លះឥឡូវនេះឥឡូវឬក៏ធ្វើម៉េចបែកម៉េចព្រោះបើចំណុចទី1មិញថាអាយុតិចណាស់ហើយចំណុចទី2មិញតែចាស់ជារឿងធម្មតាចាស់ធម្មតាមែនទេយាយនំហើយដល់ទៅចាស់ហើយនេះដល់ទៅទី3នេះទី3មិញនេះស្មារតីថាម៉េចមិនមានអ្វីទីពឹងអត់មានអីការពារទេចឹងតើយើងគួរធ្វើឲ្យគេពឹងយើងរហូតឬក៏យើងត្រូវស្វែងរកទីពឹងសម្រាប់ខ្លួនយើងដែរហ៎ញាតិញោមអឺញាតិញោមគិតម៉េចយកញោមមកស្វែងរកទីពឹងខ្លួនឯងផងណាមិនមែននៅឲ្យគេចាស់ចឹងនៅឲ្យគេពឹងហូនតែចាស់យូរយូររួចទៅពីចាស់ងាប់ហ្នឹងមែនទេញាតិញោមហើយម៉េចផងកូនអញចៅអញកោអញពួកនឹងអើយបើអត់ពីអញបែបងាប់អស់ហើយពួកនឹងអត់ទេអត់មានមកអញរហូតនឹងទេណាស់ញោមណាឥឡូវឧទាហរណ៍ដូចសម័យដើមប្របាទជេរវរម័នទី7ដែលគេប្រពន្ធធ្វើអំទុកហ្នឹងសង្ស័យកាលនោះប្រជារាស្ត្រទាំងឡាយគិតថាមានតែប្របាទជេរវរម័នទី7ទេដែលជួយការពារទឹកដីបានបើអត់ប្របាទជេរវរម័នទី7អស់អីទីពឹងហើយយើងអស់ហើយចាឥឡូវសួរខាត់លោកបានរស់ដល់ប្រមាណទៅមកដល់ឥឡូវប្របាទជេរវរម័នទី7ទៅណាហើយសួរគាត់បាត់ហើយមែនទេញ៉ែនំប្រាប់រយឆ្នាំហើយហើយកណ្ដាលថាមានតែអញទេដែលអាចរក្សានៅខ្មែរនេះជាអាណាចក្រខ្មែរចូលជីវិតយើងមានអមតៈណានៅឲ្យគេទីពឹងមិនមែនទេញោមណោះចឹងត្រូវស្វែងរកទីពឹងខ្លួនឯងអ្នកប្រាជ្ញអ្នកខ្លាំងអ្នកប៉ាកែអ្នកមានអ្នកក្រអ្នកស្អាតអ្នកមិនស្អាតអ្នកខ្មៅអ្នកសมันអាចនៅជាទីពឹងរបស់គេបានរហូតទេត្រូវស្វែងរកទីពឹងសម្រាប់ខ្លួនឯងផងមែនមែនញោមបញ្ញានិបរលោកស្មឹងបតិដ្ឋានហោតិបាណេណាំងពុទ្ធជាម្ចាស់ត្រាស់ថាអញ្ចឹងបញ្ញានិបរលោកស្មឹងបតិដ្ឋានហោតិបាណេណាំងបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរិលោកពុទ្ធប្រាសថាអញ្ចឹងញាតិញោមដែលឮដែរដែលឮលោកសូត្រទៅអញ្ចឹងដែរបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វលោកក្នុងបរិលោកអញ្ចឹងឥឡូវបើចាស់ហើយតើរួចតើពីចាស់មិនទៅញោមតើចាស់ហើយអន់ហើយហើយតើរួចតើពីអន់ហ្នឹងបើអត់រត់ទីពឹងហ្នឹងឲ្យហើយទេចប់ហើយហើយតើកាលណាទៅហើយកូនកូនគេមានអីទីពឹងគេទៀតហើយមិនមែនអីមានតែយើងម្នាក់ទេខ្មោចម៉ែហើយហ្នឹងនោះណាស់ញោមណា
មែនណាគេទេខ្មោចម៉ែអើយខ្មោចម៉ែជួយដាំបាយឲ្យកូនផងខ្មោចម៉ែអត់ទេតែខ្មោចឯងឆប់ហេសួយខ្លាចអីទៀតមិនដឹងកាលនៅហួរម៉ែតែមើលដល់ម៉ែងាប់បាត់តែមិនស្រួលនឹងជាភ័យអារឿងឆ្អឹងឲ្យរូបថតនឹងហ្មងណាយោណានឹងហើយតែមិនស្រួលអានៅរស់ប្រើ Facebook ហ្នឹងឯងប្រពន្ធដល់ប្រពន្ធងាប់ទៅ Facebook ហ្នឹងប្តីប្រើឲ្យមិនព្រមដូររូបប្រពន្ធចោលទេនៅរូបប្តីតែឆាតមកជាភ័យខ្លាចគាត់នឹងឆាតមកអាដល់ពេលនៅរស់ត្រូវការដល់ពេលងាប់ភ័យខ្លាចដូច្នេះត្រង់នេះឲ្យដែលហៅថាគ្មានអ្វីទីពឹងឲ្យការពីអត់បានឥឡូវពឹងនឹងការពីក៏អត់បានអ្វីដែលពឹងបានការពីបានបញ្ញានេះបរលោកស្មឹងបតិដ្ឋានហោនតេបាណេណាំងបនជាទីពឹងប្រឹងសំខ្លះទៅណាស់ញោមណាស់ណាស់ញោមណាស់មកកើតជាមនុស្សនៅភូមិអង្គឃុំក្ដាញ់នេះបនកសលយើងបានហើយបានមកកើតនៅនេះតែត្រឡប់ទៅវិញបើបនវាអត់មានអត់បានមកវិញនឹងទេណាស់ញោមណាស់ហើយមិនដឹងបានមកមនុស្សអត់ទេបើអត់បន់ណាញោមហេងសោយទេណាញោមណាទៅដល់ស្នែងពីរកតុយមួយមកវិញអញ្ចឹងយើងត្រូវគិតតែត្រង់នេះនេះបានប្រពុតត្រាស់ធម្មនីលព្រាមចំណុចទី3នេះត្រូវដឹងឲ្យរឿយរឿយត្រូវលឺឲ្យរឿយរឿយដឹងឲ្យរឿយរឿយដឹងនៅដឹងថាมันមានអ្វីទីពឹងដឹងនៅអត់មានអីការពារដឹងនៅដឹងឲ្យរឿយរឿយលឺឲ្យរឿយរឿយមែនទេយ៉ាណូទី4មនាលព្រាមសត្វលោកនឹងត្រូវសេចក្តីស្លាប់នឹងគឺជាភ័យធំរបស់សត្វលោកនេះស្លាប់នឹងជាភ័យធំណាភ័យឲ្យកំសត់ច្រើនណាស្លាប់ព្រោះការប្រត់ប្រាស់គ្នាមែនទេញោមភ័យហ៎បើភ័យហ៎តណ្ណាម្នាក់បាត់បង់ជីវិតឲ្យគ្រួសារនឹងគឺសិតតែភ័យហើយព្រោះសេចក្តីស្រឡាញ់សេចក្តីស្និទ្ធស្នាលហើយបាត់មនុស្សជាទីស្រឡាញ់ជាភ័យធំហើយចុះសួរតែយើងគ្រប់គ្នាគេចផុតទេគេចផុតដែរអាត្មាទាយក្នុងរោងនឹងអស់ក្រៅរោងក្នុងរោងគឺចំក្រោយស្លាប់នឹងអស់ហើយទាយអត់ឲ្យខុសចាំមើលជឿឯងញោមជឿអាត្មាទាយត្រូវឯងជឿស្លាប់នឹងអស់បើមិនដឹងថ្ងៃណាបើដល់ស្លាប់មិនដឹង100ឆ្នាំទៀតមិនដឹង50ទៀតមិនដឹង40 30ទៀតមិនដឹងប៉ុន្តែទាំងញោមដែលអាត្មាហ្នឹងគឺអនាគតស្លាប់ទាំងអស់ហើយអាត្មាបកាយទាយមកទាយមកទាយអញ្ចឹងចុងក្រោយគឺស្លាប់ទាំងអស់តែមិនដឹងថ្ងៃណាអញ្ចឹងភ័យថាភ័យភ័យហ្មងចុះរត់ទៅណារត់ឲ្យរួយតពួននៅភ្នំឯណាតើលើអាកាសឯណាតើចូលឯណារត់មិនរួចអ្វីដែលរត់មិនរួចហ្នឹងហើយដែលយើងដឹងហ្នឹងហើយត្រូវធ្វើយ៉ាងណាដើម្បីរួចតពីស្លាប់ហ្នឹងទៅទៅណាទៀតអាហ្នឹងគិតចេះវិញមែនទេញាតិអូនគិតចឹងវិញអញ្ចឹងមកថាសត្វលោកមានភ័យធំភ័យជាធំត្មងគឺសេចក្តីស្លាប់ហ្នឹងហ្មងមែនទេញោមហើយមកខ្លួនទៅទេប៉ុន្តែទៅវិញទៅទេទេណាញោមប៉ុន្តែមកនេះតម្រាំបានទៅវិញនេះប្រមូលអស់ហើយប្រមូលអាចណែនប្រមូលអាឈ្នាននេះប្រមូលអាគុំគួនគេប្រមូលអាបុករុកគេប្រមូលអស់ហើយបើ
ប្រមូលហើយអាណាមើងងាយអញមើងងាយអាណាខំខំប្រមូលរឿងមកទុកហ่ะហើយដល់ទៅវិញស្មាប្រមូលបានទៅវិញចោលទៀតទៅប្រទេសហើយប្រឹងប្រមូលអើយប្រមូលម៉ែនេះញោមណាប្រមូលអានិយាយមិនសូវស្ដាប់គ្នាប្រមូលអាឆ្លោះគ្នាប្រមូលអាមើងងាយគេប្រមូលអាវាតម្លៃគេប្រមូលអាមើងស៊ីលើស៊ីក្រមប្រមូលអាទ្រព្យសម្បត្តិដែលពុកអាលួយដែលជិះជាន់គេប្រមូលអាហ្នឹងតែចង់ក្រោយស្មើប្រមូលទៅបានអត់ទៅតែទេដដែលហើយប្រឹងប្រមូលនោះប្រមូលអញ្ចឹងបើយើងកុំប្រមូលរឿងអស់ហ្នឹងទៅយើងប្រមូលអារឿងល្អល្អមកមិនស្រួលមែនទេញាតិញោមមិនស្រួលប្រមូលមេត្តាចិត្តប្រមូលសេចក្តីមិនកំណាញ់ប្រមូលការមិនច្នៃប្រមូលការរាប់អានគ្នាដោយធម៌ប្រមូលការដឹងគុណប្រមូលការដែលសង្គ្រោះគ្នាទៅវិញទៅមកប្រមូលនៅខន្តីធម៌ហើយដល់ពេលយើងត្រឡប់ទៅវិញมันប្រមូលអាហ្នឹងទៅបានទេប៉ុន្តែអាហ្នឹងវាជាប់ខ្លួនយើងវាទៅហើយបុរាណថាម៉េច3ក្នុងខ្លួនអា4ក្នុងសាច់អា1កាត់ផ្ដាច់អា2រត់តាមក្រោយ3ក្នុងខ្លួននេះអនិច្ចំទុក្ខអនត្តា4ក្នុងសាច់នេះទឹកដីភ្លើងខ្យល់1កាត់ផ្ដាច់នេះមច្ចរេកអា2រត់តាមក្រោយនេះបន1បាប1ចាឥឡូវញោមប្រមូលអាណា2ហ្នឹងទៅទៅតាមហើយប៉ុន្តែប្រមូលមួយណាច្រើនជាងមួយណាហ្នឹងលើញោមទេមែនទេញោមណាបើ2រត់តាមក្រោយបន៣បាបអញ្ចឹងបើញោមចង់ឲ្យបានបាបច្រើនរត់យកបាបប្រមូលអាត្មាថាណាសំតែរឿងខឹងក្នុងចិត្តសំតែរឿងច្នៃគេសំតែរឿងនិយាយពីគេមិនល្អច្នៃគេបុករុកគេមួយថ្ងៃវីកមាត់វីកកអស់ហើយនិយាយគេឲ្យមិនល្អណាសិលទៀនគ្រាន់តែសុំពីវត្តមកមកដល់ផ្ទះដាច់ខ្ទេចទេសុំ5ដាច់អស់4សល់1ស្ដាប់ធរយល់យល់ធរយល់ធររួចតពីធរមកមិនយល់ទេម៉ែឯង slot ខ្លាទៅអញ slot ទេបើ slot គេជន់អញងប់ហ្នឹងឯងយល់ហើយហ្នឹងហើយដែលហៅថាប្រមូលឥឡូវខ្ញុំចង់ប្រមូល2រត់តាមក្រោយមិញ3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់2តាមក្រោយខ្ញុំចង់បានមួយណាយកមួយហ្នឹងទៅគឺប៉ុនហើយបាបរត់តាមក្រោយអញ្ចឹងបើឲ្យប៉ុនហ្នឹងរត់ទៅតាមក្រោយតើតែសំរឿងនឹងបានច្រើនប៉ុនកើតជាមួយនឹងចិត្តព្រោះជារបស់ល្អិតអាចយកទៅបានធ្វើទោះរាប់ដងមានប្រមាណអាចយកទៅបានមិនបាត់ទេចំណែករបស់ក្រោតក្រៀតនោះយើងនឹងឃ្លាតទាំងអស់គ្នាចោលនៅលើផែនដីផែនផសធានោះយើងរាល់គ្នាយកទៅអត់បានអញ្ចឹងប្រមូលបន់នឹងទៅបើថាចង់ប្រមូលហើយបើថាហេចង់ប្រមូលបាត់អញ្ចឹងប្រមូលទៅព្រោះតែមួយកាត់ផ្ដាច់ពីរនឹងរត់តាមហើយបន់ច្រើនរត់ទៅសុគតិបាបច្រើនរត់ទៅទុគតិតែប៉ុណ្ណឹងនាំសត្វលោកឲ្យប៉ុណ្ណឹងមិនអញ្ចឹងឯងញាតិញោមព្រះដ៏មានវិភាកត្រាស់ថាម៉េចសัพពេសត្តមរិសន្តិមរណន្តង្ហិជីវិតង្យថាកម្មង្កមេសន្តិបញ្ញបាបពលោពគានិរយមបបកម្មមន្តាបញ្ញកម្មាចសុកតង្ឃើញទេសត្វទាំងឡាយទៀងតែស្លាប់គ្រប់គ្នាព្រោះសេចក្តីស្លាប់នៅខាងមុខគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យក
ផលបុណ្យផលបាបទៅជាមួយសត្វណាធ្វើល្អទៅសុគតិធ្វើអាក្រក់ទៅទុគតិហើយនេះយល់ទេអងព្រះអង្គថាអញ្ចឹងអញ្ចឹងដឹងឲ្យរឿយរឿយឮឲ្យរឿយរឿយថាសេចក្តីស្លាប់គឺជាភ័យរបស់សត្វលោកមែនទេយល់ទេអងណាណាញោមណារួចតែពីដឹងទៅគឺអស់អីភ័យហើយប្រយ័ត្នបាត់តែរាល់ថ្ងៃនេះភ័យរឿងស្លាប់បើភ័យរឿងស្លាប់ត្រូវតែប្រមូលបុណ្យទៅហើយណាញោមណាកុំភ័យរឿងស្លាប់អត់ខ្វល់រឿងបន់អាហ្នឹងអត់ស្រួលទេហ្នឹងចំណុចទី4ចំណុចទី5មនាលព្រាមការបំពេញបន់ជាគ្រឿងនាំមកនៅសេចក្តីសុខមកឲ្យណាអញ្ចឹងគួរសន្សំបន់ទៅឥឡូវថ្មរាប់ពីដើមមកទី1អាយុតិចណាស់ទី2នៅពេលដែលអាយុតិចហ្នឹងត្រូវចាស់ជារឿងធម្មតាហើយទី3ចាស់ហើយអត់មានអីទីពឹងទេគ្មានអីការពារទី4ត្រូវងាប់ឃើញទេដល់ទី5រួចពីចាស់រួចពីស្លាប់ទេសាងបុណ្យទៅជាគ្រឿងនាំសេចក្តីសុខមកឲ្យសុខខោបញ្ញាស័កអុជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខមែនទេយល់ទេអូនយល់ទេអូនអញ្ចឹងរូតរះសាងបុណ្យបន់អីក៏ដោយញោមតែពេញចិត្តសบายរីករាយធ្វើទៅបើរវល់ការងារណាស់ចាំតនេចាំធ្វើកុំតនេក៏អត់ធ្វើទៀតអាហ្នឹងហិតតែយ៉ាប់ហើយមែនទេញោមបន់បោកនឹងបន់គឺអត់ចេះបាត់ទេបន់បោកនឹងបន់មិនចេះបាត់បាបនោះគួរបិទកំបីបើកមែនទេញោមអញ្ចឹងបន់ហ្នឹងតនេធ្វើឲ្យជាប់ការងារទៅរវល់ការងារទៀតទៅតនេពីការងារសាងបុណ្យតិចតួយទៀតអញ្ចឹងបុណ្យហ្នឹងវាបោកបុណ្យហ្នឹងបោកថែមទៀតបោកថែមទៀតក៏វាមិនបាត់ដែរតែបាបនេះទេដែលគួរបិទកំបីបើកអំពើអាក្រក់មិនគួរកបីបើកចំហដើម្បីទទួលអំពើបាបហ្នឹងទេមែនទេយាយនំអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលព្រាមដឹងឲ្យរឿយរឿយឮឲ្យរឿយរឿយនៅចំណុចទាំងឡាយ5យ៉ាងនេះព្រាមនឹងថាបបិទ្ធព្រះអង្គដល់ចម្រើនច្បាស់ណាស់ហើយច្បាស់ពេកហើយដោយផ្ងាររបស់ដែលផ្កាប់ឲ្យផ្ងារឡើងធ្វើឲ្យខ្ញុំព្រះអង្គមានពន្លឺគឺបញ្ញាហើយចាប់ពីថ្ងៃនេះតទៅសូមព្រះអង្គទទួលស្គាល់ខ្ញុំព្រះអង្គជាឧបាសកម្នាក់ក្នុងសាសនាផងឃើញទេញាតិអងឯរឿងហ្នឹងក៏ចប់ចឹងទៅហើយដល់ចប់រឿងហ្នឹងក៏អត់មានធោអីទេដែរអាត្មាអេវាំងដែរទៅព្រោះស្អកក៏ដែរសូមអនុមោទនាប៉ុណ្ណឹងហើយណាញោមណាការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះបានជាធម្មគតិក្នុងការត្រិះរិះពិចារណាប្រព្រឹត្តទៅដោយបញ្ញាបុណ្យកុសលសំប្រកេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេណសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេ